กดเพลย์ช่วย subscribe และช่วยสัญญากันดังนำไปตัวบ้านป้ามีนทำไมYou're listening to Radio Free Asia. The following program is in Khmer. Ni chi kam vithip sai Vichu Azizi Serai. Ni chi kam vithip sai robah Vichu Azizi Serai chia phesa Khmer. Vichu Azizi Serai som svakum luk na nieng teng oh pi ratthani Washington nei Saharat Amerik.បាទប្រធានាធិបតីវ៉ាស៊ីនតោនខ្ញុំបាទទីនសាករិយាសូមជម្រាបសួរលោកអ្នកកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ300ខែចែកឆ្នាំចូលទស្សៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី31ខែមីនាគ្រិស្តសករាជ2021បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅក្រុមប្រឹក្សាសានឆ្លើយតបនឹងរបាយការណ៍របស់ក្រសួងការបរទេសអាមេរិកថាកម្ពុជាគ្មានការរំលោភសិទ្ធិមនុស្សឡើយគ្រូសាស្ត្រសកម្មជនមេដាធម្មជាតិខកចិត្តដល់តុលាការមិនព្រមឲ្យចូលរួមស្ដាប់ការជំនុំជម្រះក្តីស្ថាប័នជំនាញអន្តរជាតិរកឃើញថាកម្ពុជាបាត់បង់ព្រៃការពារជាង5សែនហិកតាដោយសារការកាប់បំផ្លាញព្រៃឈើខុសច្បាប់បាទបទវិភាគថាតើមន្ត្រីរាជការត្រូវធ្វើការងារនិងរស់នៅក្នុងស្ថានភាពបែបណាក្នុងពេលជំងឺកូវីដ -19 កំពុងតែរីករាលដាលនេះរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទលោកនាយកទីមិត្តរីជាបន្តនេះខ្ញុំបាទសូមជូនព័ត៌មានពុស្ដាមន្ត្រីគណៈបកកណ្ដាលអំណាចនិងរដ្ឋាភិបាលនៅតែអះអាងថាប្រទេសកម្ពុជាគ្មានការរំលោភសិទ្ធិមនុស្សនិងគ្មានអំពើនេតនភាពឬភាពគ្មានទោសពៃដោយការលើកឡើងរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកឡើយមន្ត្រីអង្គការសង្គមស៊ីវិលយល់ឃើញថារបាយការណ៍របស់សហរដ្ឋអាមេរិកឆ្លោះបញ្ចាំងពីការពិតនៅកម្ពុជាបាទប្រធានាធិបតីវ៉ាស៊ីនតោននៃសេរីសុជីវីរាយការណ៍ព័ត៌មាននេះតំណាងគណៈបកកណ្ដាលអំណាចខកចិត្តនឹងរបាយការណ៍របស់ក្រសួងការបរទេសសហរដ្ឋអាមេរិកដោយចាត់ទុកថានោះជាការមើលឃើញតែមួយជ្រុងតូចនិងមិនបានឆ្លោះបញ្ចាំងការពិតនៅកម្ពុជាឡើយអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានប្រាប់អាស៊ីសេរីនៅព្រឹកថ្ងៃទី31ខែមីនាថារដ្ឋាភិបាលកម្ពុជាតែយកចិត្តទុកដាក់ចំពោះសេចក្តីសុខរបស់ប្រជាពលរដ្ឋជាធំនិងបើកទូលាយសិទ្ធិសេរីភាពគ្រប់បែបយ៉ាងដល់ពលរដ្ឋទៀតផងបន្ថែមពីនេះលោកថាប្រជាពលរដ្ឋភាគច្រើនកំពុងរស់នៅប្រកបដោយសេចក្តីសុខសប្បាយមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចរូបនេះបញ្ជាក់ថាការចាប់មនុស្សដាក់ពន្ធនាគារជាបន្តបន្ទាប់មកនោះគឺពុំមែនជាការរឹតបន្តឹងសិទ្ធិសេរីភាពពលរដ្ឋនោះទេប៉ុន្តែលោកថាគឺដោយសារតែពួកគេបានប្រព្រឹត្តខុសច្បាប់ខ្ញុំយល់ថាការចោទប្រកាន់នឹងមិនមែនទឹកមានឆ្នាំ2000ហ្នឹងទេចោទប្រកាន់តាំងពីក្រោយការបោះឆ្នោតឆ្នាំ1993មកម្ល៉េះពីព្រោះគេមិនពេញចិត្តនឹងការដឹកនាំកណ្ដាលអំណាចរបស់គណៈបកប្រជាជនដែលគេតែងតែចោទថាជាបកកុម្មុយនីសអាហ្នឹងរឿងតែប៉ុណ្្នឹងទេអញ្ចឹងការចោទប្រកាន់នេះវាលំអៀងទៅតាមនិន្នាការនយោបាយផងឲ្យនិន្នាការមនុស្សគុណវិជាលើពិភពលោកផងតែអាហ្នឹងវាអញ្ចឹងប្រើច្បាប់គេថាយើងយកច្បាប់ធ្វើជាលេសដើម្បីជៀសសង្កត់ប្រជាពលរដ្ឋដូចគ្នានេះដែររដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនបានបង្ហោះសារនៅក្នុង Facebook របស់លោកថាបញ្ហាសិទ្ធិមនុស្សនេះគ្មានប្រទេសណាមួយអនុវត្តបានល្អឥតខ្ចោះនោះទេដោយសារតែបរិបទខុសគ្នាហើយលោកថាសូម្បីតែអាមេរិកខ្លួនឯងក៏មានបញ្ហារំលោភសិទ្ធិមនុស្សដែរលោកចាត់ទុករបាយការណ៍របស់អាមេរិកនេះថាគ្មានមូលដ្ឋានបច្ចេកទេសសិទ្ធិមនុស្សហើយធ្វើឡើងដើម្បីកេងចំណេញនយោបាយលើបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាដែលមិនអាចទទួលយកបានឡើយប្រតិកម្មរបស់មន្ត្រីរបបក្រុងភ្នំពេញនេះធ្វើឡើងក្រោយពេលក្រសួងការបរទេសអាមេរិកបានរកឃើញថាក្នុងឆ្នាំ2020កន្លងទៅមានករណីរំលោភបំពានសិទ្ធិមនុស្សគួរឲ្យកត់សម្គាល់នៅកម្ពុជាអាជ្ញាធររបបក្រុងភ្នំពេញបានធ្វើទារុណកម្មដាក់ទោសទណ្ឌការឃុំឃាំងមនុស្សតាមទំនឹងចិត្តនិងការប្រព្រឹត្តប្រឆាំងនឹងអ្នកទោសនយោបាយជាដើមក្រសួងការបរទេសអាមេរិករកឃើញទៀតថាកម្ពុជានៅតែគ្មានប្រព័ន្ធតុលាការឯករាជ្យមានការជ្រៀតជ្រែកតាមទំនឹងចិត្តទៅលើជីវិតឯកជនរបស់ពលរដ្ឋតាមរយៈការឆ្លបយកការពីការប្រស្រ័យទាក់ទងតាមប្រព័ន្ធអេឡិចត្រូនិកព្រមទាំងមានការរឹតបន្តឹងយ៉ាងធ្ងន់ធ្ងរទៅលើសេរីភាពនៃការបញ្ចេញមតិសេរីភាពសារព័ត៌មាននិងសេរីភាពនៅលើអ៊ីនធឺណិតជាដើមរីឯសិទ្ធិនយោបាយវិញក៏ត្រូវរដ្ឋាភិបាលរឹតបន្តឹងយ៉ាងខ្លាំងផងដែរ
กระทรวงการบริเตอเมริกรกเคยถารัฐาปิบาลบ้านกัดบรรทอยสมัติเพียบระบอบปุรวัตขนมกาพลาปโดรัฐาปิบาลดอยสันเตวิธีตามระยะกาบอชนาวดอยเสรีหนึ่งหยุดเตทัวต้นเติมหนึ่งนู้อำเภอปุกระลุยก็กำปุ้งรีเรียดดาลเจียปิเซขนมประปวนตลากาตายมาดองประเทศภายในสถิมนุในสมาคมกาเปียสถิมนุอาจฮอกลุกนี้สกหาไอกระเพียบจำปูระบายการระบอบกระทรวงการบริเตสหรัฐอเมริกนี้โลกท่าระบายการนี้บานฉลบบันจ้างการเปิดในกัมพูชีหายก็โดยเครียดแต่หนึ่งเอาไว้ได้องค์การสังคมสิเวิร์ในขนมสรกบานจะยึดระบายการจีบันต่อบันตัวพองได้มนตรีสังคมสิเวิร์รูปนี้โยธาเรื่องนี้รัฐาปิบาลกู้ตายตัวโยการิกุลระบอบอเมริกโยมกายสมรู้อ้อยดาตามกันล่องประเชียทับไตหลังวิ่งนำไปกุมเอาสหกุมอนตระจีดนักตัวนักการบนไทยมาเลือกกัมพูชีการอนุวัตรวมโลกจะเลือกตัวการสถิติมวยจำนวนปีสนารถทับิบาลกับโรเชียทับมันเนี่ยการอำนาจนั้นแต่งแต่ปฏิเสธเราอยู่รถทับิบาลครุปีเลียรถทับิบาลยืมปัจจุบันนี่คือตูเตอร์กอดแต่งแต่ในเย่ตรงในดับใบกาปีเนอร์ไว้ในจิตตรงเวอร์บอกสมัติใกล้กับโรเชียบอกอย่าทอรวัตรง่ายบ้างจะง่ายบ้างยืมจองในเย่ท่าเอาไว้ในตาในเย่เลือกแล้วดับใบกรอนในกาปีเอาเงินเล็กขนาดจีเล็กกาปีให้มันฉลองบรรจังที่กาปัดอันเรื่องวิจิตรครุฑนักในอาสังคมยืนตัววินเดการในรมโลบสถิมนุทงุนทงอในกัมพูชานี้มันแม้นเติบแต่เติบบานโรคเขยน้อยกระซุ่งกาบอร์เตสารัดอเมริกนิตีกรมแนวจุ่มเนียงองกาสหประชาชาติองกาสังคมสิบเอ็ดชีตอันตรายชีตเนื่องสาเพียบอรมสถิบานโรคเขยเนื่องเจนพายเชียบันตอบันตัวอัมปีระบายกาในการรมโลบสถิมนุเตียงนูโดยสาเหตุการณ์ในรมโลบสถิมนุทงุนทงอหนึ่งเชียประปวนหนูหายเติบสาพิบรมบานะตวนกรรมจิกาดอประปวนอนุกรุปุน EBA มาเผยเพริร้อยปีกัมพูชีนึงมีการสนาอัยดะตวนกรรมประชาในกรมเมืองน้อมระบบกรองพนมปิงจำปูตุงเวรมโลบสถิมนุจุลหูแฮระบบปุกีมนตรีสถิมนุลุกนีสกขาบารมท้าการเรื่องตัดตึงระบบรัฐาปิบาลขมายนี้หนึ่งเหมือนพระดอลพอลประยอยเอาไว้ดอลสังกุมจีดไหลพุ้ยตัววิงหนึ่งทั่วไอ้กัมพูชีกันแต่เมียนชั่วโมงอักเกาะหายสหกุมอันตรจีดอาจยังได้ตอนในการภายในเศรษฐกิจมาเลยกัมพูชีบันทามตีดรวมแต่งตอนในการจีและคณะบกกลพองได้นิคยมโซจีวีอาซีเซรีรีการบิรัตนีวอชิงตันบัตรโลนิจตีมิตรในทั้งในหลุกซองอิสานก่อชลายตอบเติมเมปะประชังหลุกซองรัสซีได้เนื่องด้วยเปลี่ยนคณะปะการอำนาจลูกศรอิสานอังทาอาญาโทประเทศบรังหนึ่งมันจับครูลูกในยุโรปมันใจหุ่นสายหนึ่งไม่ไปเชียร์การกององกระแลโลหิมันเฮียงโดยการเลือกล้างระบบลูกซ้อมหลังซีนุตีลูกท่านในแต่งปีเมื่อมาแบบประคองฉบับเอาไว้หลายลูกจัดตุกการเลือกล้างระบบลูกซ้อมหลังซีนี่เชียร์การในเย่บอมปองข้อผิดกาปัดดำใบเตียงการจับอารมณ์ปีมหาชนใต้ปนอสอบสายุเอาแต่ตะลำบริจดในบริจดกิจจับทำลายใจแต่คือการลุกโดนน้ำตาจืดจะตายจับในมวยโดนน้ำตาเจียนตาหนังยางใบแต่นั้นให้แม่เรื่องน้องต้องยิ่งเลือกนี้เต้ตอนนั้นนี่ยิ่งยุ้ยตั้งไปรถเจ้าสองเมาหนังอันนั้นมาดึงน้ำตาด้านแบบไปเลี้ยงตัวบูรบังไก่สะเพียวกาปนในกาบเขี่ยนั้นอันนั้นเรื่องตอนนั้นเต้บาดปฏิกิริยาระบบในจนพวกคณะปะกามนายนิทเวลังมันตอบปีประเทศในตีคณะปะสังครุจิลกซามรังซีอังทาอันยาโทษประเทศบรังไอหนึ่งจับครูหลงหุ่นแสนหนึ่งลงให้เหมือนเฮียงเพลียมในเปลนาโลกแต่งปีจวนตึกได้บรังลูกซามรังซีเฮียนอังแบบในปรุโลกบานดาปีดังในตลาดกาบรังแต่เจ้าหนังกากรุบกรอบใบเหลือวงปัตตะกอการปีมาภัยบนชนามุนและลูกจิตจันทร์ของกรมแน่ในขนมหายก้านหดได้ลงมาเจ็ดทางตลาดการบังบันเซอร์บังเกตหนึ่งส่วนหนึ่งทางท้าลงหุ่นซ้ายหนึ่งลงให้เหมือนเฮียงจอบแปะปอนหนึ่งการริบจำบังการแฮตการหนึ่งไงตีสามสมิเนชนะเหมยปอนประมรกายสับประปีระบายการเซอร์บังเกตระบบการยาไลเซอร์บังเกตสะปอนอเมริก FBI บังเจ็ดทางลงให้เหมือนเฮียงหนึ่งลงให้ปิดสัตว์ดาลการโนเชียประเทศหนึ่งอนุประเทศกรมกองอังกฤษลงหุ่นซ้ายจะเนี่ยริบจำหนึ่งเหมือนเชียปตัวกบกรอบใบเลยเนี่ยต่อว่าหังสาบรรดาลอยมีเนี่ยสลับเหมือนตะเชียงดับประมวยเนี่ยหนึ่งเนี่ยเราบวชเชียงมรอยเนี่ยเซิงเตียนบัดโลนินจิตีเมตรีขนมสมัยฉลองโควิดดับประมวยนี่มันไตรริจการทวีการตามกระทรวงมันตีนี่ในขนมปฏิกรรมเชียงก็ร้องพอลปะปอลเหมือนตะเชียงเนี่ยทวีการตามวิสัยดอกเตี้ยประมาณใดพวกก็ทวีการสั่งแต่คลังเชียงบนพ้องกลายเป็นุปกติตัวกลุ่มเนียบกัดประคายดำใบจูจีดตามการนายน้อมระบบประมงรัฐบาลพองหนึ่งการหนึ่งร้องการเก็บสังกัดสลายเพียบพองบาทสมโลนี้ลงจำดับบริพีอัมปีปัญหาในระบบหลงจุนจันบดในเปรย์บันเต็กเดนี
ស៊ីសេរីបាទលោកនាយកទីមេត្រីតកតងនឹងសំណុំរឿងសកម្មជនបរិស្ថានវិញតឡការបើកសវនាការសំណុំរឿងសកម្មជនមេដាធម្មជាតិ3នាក់ដែលកំពុងជាប់ឃុំបានដំណើរការដោយការក្រុងទុកនៅថ្ងៃទី31មីនាប៉ុន្តែមិនទាន់បានបញ្ចប់នៅឡើយទេដោយតឡការនឹងជំនុំជម្រះរឿងនេះបន្តទៀតនៅសប្តាហ៍ក្រោយក្រុមគ្រូសាសកម្មជនទាំងនោះទទូចដល់តឡការឲ្យទម្លាក់ចោលបទចោលប្រកាសនិងដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញព្រោះពួកគេមិនបានប្រព្រឹត្តបទល្មើសអ្វីឡើយបាទប្រធានាធិបតីវ៉ាស៊ីនតោនលោកសេងបណ្ឌិតរាយការណ៍ព័ត៌មាននេះថ្មីត្បិតតែតុលាការដំណើរការក្តីដោយការក្រុងទុកមែនក៏ប៉ុន្តែមានរឿងគួរឲ្យខកចិត្តមួយសម្រាប់ក្រុមគ្រួសារសកម្មជនមេដាធម្មជាតិទាំងនោះតុលាការមិនបានអនុញ្ញាតឲ្យគ្រួសារពួកគេបានចូលស្ដាប់សវនាការឡើយហើយសូម្បីតែបាយម្ហូបនិងទឹកដែលពួកគេទិញយកទៅផ្ញើនោះក៏មិនបានទៅដល់ដៃពួកគេដែរគ្រួសាររបស់សកម្មជនទាំងនោះត្រូវអង្គុយម៉ងនៅក្រោមដើមឈើមុខតុលាការក្រុងភ្នំពេញរយៈពេលពេញមួយព្រឹកក្រោមអាកាសធាតុក្តៅហួតហែងព្រមទាំងផ្សែងនិងសំឡេងឡានម៉ូតូទ្រហឹងតាមដងផ្លូវប្រពន្ធរបស់លោកថនរដ្ឋាលោកស្រីប៉ារស្មីថ្លែងទាំងខកចិត្តថានេះជារឿងអយុត្តិធម៌មួយបែបទៀតដែលតុលាការធ្វើដាក់គ្រួសារលោកស្រីលោកស្រីថាលោកស្រីនិងគ្រួសារសកម្មជនផ្សេងទៀតបានចុះឈ្មោះវាស់កម្ដៅពាក់ម៉ាស់នឹងមានបានសម្គាល់ខ្លួនត្រឹមត្រូវប៉ុន្តែមន្ត្រីតុលាការមិនបានអនុញ្ញាតឲ្យពួកលោកស្រីបានទៅចូលស្ដាប់សវនាការឡើយហើយថែមទាំងដេញចេញពីក្នុងបរិវេណតុលាការថែមទៀតលោកស្រីបញ្ជាក់ថាលោកស្រីត្រូវនៅចាំមុខតុលាការក្រុងព្រំពេញតាំងពីម៉ោងជាង8ព្រឹករហូតដល់ម៉ោងជាង12ថ្ងៃត្រង់ដើម្បីជួបមុខប្តីនិយាយបានពី3ម៉ាត់ប៉ុន្តែនៅតែមិនបានជួបដដែលព្រោះអនុរិយពន្ធនាគារបានថយឡានទៅដឹកលោកថនរដ្ឋាដល់ក្នុងបរិវេណតុលាការតែម្ដងដើម្បីដឹកយកទៅឃុំខ្លួននៅពន្ធនាគារព្រៃសរវិញខ្ញុំស្នើឲ្យតុលាការគ្រប់កម្មលក្ខខណ្ឌដែលបានចាប់ពួកខ្ញុំផងថាបើចោទឈ្មោះស្ដាប់សវនាការគឺពួកខ្ញុំត្រូវតែបានចោទស្ដាប់សវនាការបើចោទជាមិនឲ្យពួកខ្ញុំចោទស្ដាប់ទេបើឲ្យពួកខ្ញុំមកចោទឈ្មោះឲ្យថាចាំងពេលវេលារបស់ពួកខ្ញុំទៀតការបង្ហាញខ្លួនក្នុងនាមជាជនជាប់ចោទក្នុងសវនាការនេះលោកថនរដ្ឋាបានកោសក់និងថិតនៅក្នុងសម្លៀកបំពាក់ជាអ្នកទោសលោកស្រីប៉ារស្មីអដឹងថាប្តីលោកស្រីកោសក់នេះគឺដើម្បីទាមទារឲ្យមានតុលាការឯករាជ្យនិងឧទ្ទិសដល់វីរជនទាំងឡាយដែលបានបូជាជីវិតនិងកម្លាំងកាយចិត្តដើម្បីការពារប្រជាជននិងធនធានធម្មជាតិរបស់ខ្មែរលោកស្រីបន្តទាមទារឲ្យតុលាការផ្ដល់យុត្តិធម៌ដល់ប្តីលោកស្រីវិញព្រោះគាត់មិនបានប្រព្រឹត្តបទល្មើសអ្វីឡើយគួរតែដោះលែងគាត់វិញមកអ្នកដែលធ្វើខុសនឹងច្បាប់នោះគឺអាជ្ញាធរព្រះរាជអាជ្ញានឹងចែកក្រុមដែលបានចាប់ដីខ្ញុំហើយចោទប្រកាន់ដីខ្ញុំពីបទនោះញោមស្រដៀងគ្នានេះដែរប្អូនស្រីកញ្ញាលងគុន្ធាគឺកញ្ញាលងសុកសៃលីននិយាយទាំងអួលដើមកថាបងស្រីកញ្ញាមិនបានធ្វើអ្វីខុសច្បាប់នោះទេតែតុលាការបែរជាចាប់គាត់ដាក់គុកអស់រយៈពេលជាច្រើនខែទៅវិញទោះយ៉ាងនេះក្តីស្រីលីនបញ្ជាក់ថាកញ្ញាមានមោទនភាពដែលបងស្រីលះបង់គ្រប់បែបយ៉ាងដើម្បីការពារធនធានធម្មជាតិនិងធ្វើការងារសង្គមកញ្ញាជំរុញឲ្យសហគមន៍ជាតិនិងអន្តរជាតិតាមដានករណីឲ្យបានដិតដល់និងជួយរកយុត្តិធម៌ជូនបងស្រីកញ្ញានិងសកម្មជនដទៃទៀតខ្ញុំអត់មានការខកចិត្តចំពោះទង្វើរបស់បងស្រីខ្ញុំស្គាល់ព្រោះអីគាត់ធ្វើនេះគឺដើម្បីប្រទេសជាតិគាត់អត់បានធ្វើដើម្បីបង្កខ្លួនគាត់ដើម្បីប្រជារបស់គាត់ទេគឺគាត់ធ្វើដើម្បីសង្គមអាស៊ីស្រីនៅពុំតាន់អាចតាក់ទងអ្នកនាំពាក្យតុលាការក្រុងព្រំពេញលោកអ៊ីរិនដើម្បីសុំការបកស្រាយរឿងនេះបានទេនៅថ្ងៃទី31មីនាសវនាការនៅថ្ងៃទី31មីនាតុលាការបានសួរដេញដោលលោកថនរដ្ឋាកញ្ញាលងគុន្ធានិងកញ្ញាភួនកៅរស្មីលើអង្គហេតុផ្សេងៗគ្នាតុលាការសាកសួរលោកថនរដ្ឋាអំពីការបង្ហោះវីដេអូតាក់ទងនឹងរឿងបរិស្ថាននាពេលកន្លងទៅចំណែកកញ្ញាលងគុន្ធាតុលាការបានចោទសួរពីរឿងការបង្ហោះសារលើ Facebook អំពីគម្រោងស្លៀកពាក់សដើរពីវត្តភ្នំឆ្ពោះទៅកាន់ភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីនិយាយអំពីរឿងលុបបឹងតមោករីឯកញ្ញាភូនកែវរស្មីតុលាការបានសួរដេញដោលរឿងចែករំលែកសាររបស់កញ្ញាលោកគុន្ធាលើ Facebook តុលាការបានកំណត់យកថ្ងៃទី8ខែមេសាសប្តាហ៍ក្រោយនេះដើម្បីបន្តជំនុំជម្រះរឿងក្តីនេះបន្តទៀតមេធាវីការពារក្តីឲ្យសកម្មជនមេដាធម្មជាតិលោកសំចម្រើនឲ្យដឹងថាសប្តាហ៍ក្រោយនេះតុលាការនឹងពិនិត្យមើលវីដេអូមួយចំនួនដែលកូនក្តីលោកបានបង្ហោះនៅលើបណ្ដាញសង្គម Facebook
ហើយនឹងសាកសួរមន្ត្រីជំនាញផ្នែកព័ត៌មានវិទ្យាព្រមទាំងឈានទៅធ្វើសេចក្តីសន្និដ្ឋានចុងក្រោយសម្រាប់ភាគីនីមួយៗមេធាវីសំចម្រើនបញ្ជាក់ថាលោកមិនទាន់វាតម្លៃលើភ័ស្តុតាងដាក់បន្ទុករបស់តំណាងអัยការនៅឡើយទេដោយរងចាំធ្វើសេចក្តីសន្និដ្ឋានស្ថាពរជាមុនសិនអញ្ញាធមបានចាប់ខ្លួនលោកថនរដ្ឋាកញ្ញាឡុងគុនធានិងកញ្ញាផូនការស្មីកាលពីដើមខែកញ្ញាឆ្នាំ2020ការចាប់ខ្លួននេះកើតមានឡើងបន្ទាប់ពីកញ្ញាឡុងគុនធាបានបង្ហោះសារលើ Facebook អំពីគម្រោងដើរពីវត្តភ្នំទៅកាន់ភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើសុំជួបផ្ទាល់ជាមួយនឹងលោកនិយាយអំពីបញ្ហាលោកបឹងតមោកតុលាការបានចោទប្រកាន់ពួកគេរួមទាំងលោកអាលិចនិងសកម្មជនខ្មែរថាវរៈកញ្ញាជាសុគន្ធិនសរុបទាំងអស់5នាក់ពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់2ឆ្នាំក៏ប៉ុន្តែសវនាការនៅថ្ងៃទី31មីនាតុលាការធ្វើឡើងចំពោះតែអ្នកជាប់ឃុំទាំង3នាក់ប៉ុណ្ណោះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថាការសួរដេញដោលបង្ហាញឲ្យឃើញថាសេរីភាពបញ្ចេញមតិនឹងការងារការពារបរិស្ថានបានក្លាយទៅជាបទល្មើសទៅវិញដែលនេះជារឿងមិនសមហេតុសមផលឡើយលោកស្នើសុំឲ្យតុលាការទម្លាក់ចោលបទចោទប្រកាន់និងដោះលែងសកម្មជនទាំង3នាក់ឲ្យមានសេរីភាពមកវិញតកតងនឹងរឿងមិនអនុញ្ញាតឲ្យក្រុមគ្រួសារសកម្មជនបានចូលស្ដាប់សវនាការនោះវិញលោកអំសម្អាតគូសបញ្ជាក់ថានេះជាការបំពានសិទ្ធិរបស់ពួកគាត់លោកជំរុញឲ្យតុលាការអនុញ្ញាតឲ្យពួកគាត់បានចូលស្ដាប់សវនាការនឹងជួបសាច់ញាតិក្នុងសវនាការលើកក្រោយដោយគ្រាន់តែអនុវត្តតាមវិធានការសុខាភិបាលបើសិនជាគាត់អត់បានចូលរួមស្ដាប់វាប៉ះពាល់ដល់សិទ្ធិរបស់គាត់ពីព្រោះគាត់ក៏មានសិទ្ធិចង់ដឹងដែរថាតើពីចោតក្រុមគ្រួសារគាត់បានមើលអីហើយមានផុសតាមពីខ្លះហើយតើក្រុមគ្រួសារគាត់នឹងបានប្រព្រឹត្តដោយការចោតប្រកាន់ឬក៏មិនចោតប្រកាន់ហ្នឹងគឺគេត្រូវការដឹងអំពីភាពយុត្តិធម៌សម្រាប់ក្រុមគ្រួសារគេតើគិតត្រឹមដំណាច់ខែមីនាឆ្នាំ2021នេះសកម្មជនមេដាធម្មជាតិទាំង3នាក់បានជាប់ឃុំនៅក្នុងពន្ធនាគារអស់រយៈពេលប្រមាណ7ខែហើយពួកគេនឹងត្រូវជាប់ឃុំបន្តទៀតបើតុលាការសម្រេចផ្តន្ទាទោសទៅតាមបទចោទប្រកាន់ក្រមប្រទេសប្រជាធិបតេយ្យសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងក្រមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានថ្កោលទោសរបបលោកហ៊ុនសែនជាបន្តបន្ទាប់ជុំវិញការចាប់ខ្លួនសកម្មជនបរិស្ថាននិងសកម្មជននយោបាយតាមទំនើងចិត្តនេះពួកគេស្នើសុំយ៉ាងទទូចឲ្យរបបនេះទម្លាក់ចោលបទចោទប្រកាន់និងដោះលែងអ្នកជាប់ឃុំទាំងនោះឲ្យមានសេរីភាពជាពិសេសត្រូវងាកមកគោរពសិទ្ធិពលរដ្ឋរបស់ខ្លួនវិញខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោករិទ្ធទីមេត្រីតកតងនឹងការចាប់ខ្លួនសកម្មជនបរិស្ថាននេះដែរមន្ត្រីសង្គមស៊ីវិលអ្នកខ្លាំមើលបរិស្ថានយល់ឃើញថាយុវជនចលនាមេដាធម្មជាតិបានបំពេញភារកិច្ចជាពលរដ្ឋល្អដើម្បីរួមចំណែកជួយដល់រដ្ឋាភិបាលជាច្រើនក្នុងការឃ្លាំមើលនិងការការពារបរិស្ថានដល់អាជ្ញាធររដ្ឋាភិបាលពុំគួរចាប់ចងពួកគេនោះទេតើក្រុមគ្រួសារសកម្មជនទាំងនេះនិងសកម្មជនបរិស្ថានដែលកំពុងជាប់ឃុំនៅតុលាការនោះយល់ឃើញយ៉ាងដូចម្តេចដែរចំពោះបញ្ហានេះបាទលោកនាយកទីមេត្រីនៅពេលបន្តិចនេះអ្នកស្រីខែសំណងនឹងសម្របសម្រួលអំពីរឿងនេះនៅក្នុងរយៈពេល30នាទីទៅមុខនេះបាទជម្រាបសួរខែសំណងបាទចាជំរាបសួរលោកសកញ្ញានិងខ្ញុំសូមជំរាបសួរលោកនាងដែលកំពុងទស្សនានិងស្ដាប់ការផ្សាយអេស៊ីសេរីផងចាបាទសនងតើនៅពេលបន្តិចទីនេះសនងនឹងមានវាគ្មិនណាខ្លះហើយនឹងចែកពីអ្វីខ្លះទៅបាទចាលោកសកញ្ញានៅពេលបន្តិចទៀតនេះខ្ញុំមានខាងក្រុមគ្រួសាររបស់សកម្មជនបរិស្ថានដែលគាត់នឹងចូលខ្លួនមកនិយាយអំពីថាតើគាត់នឹងទាមទារយ៉ាងម៉េចទៀតទៅលើបញ្ហាទាមទារយុត្តិធម៌សង្គមសម្រាប់ក្រុមយុវជនមេដាធម្មជាតិឬក្រុមយុវជនបរិស្ថានដែលតុលាការបានកាត់បើកសវនាការនៅក្នុងថ្ងៃនេះចាហើយមួយវិញទៀតយើងក៏នឹងមានភ្ញៀវពីខាងដែលគាត់គឺជាអ្នកជាប់បណ្ដឹងមួយរូបដែរជាមួយនឹងក្រុមយុវជនបរិស្ថានហ្នឹងគាត់ជាស្ថាបនិកចលនាមេដាធម្មជាតិជាជនបរទេសមួយរូបដែលឈឺឆ្អាលបញ្ហាសង្គមបញ្ហាបរិស្ថានដោយលោកអ្នកនាងបានស្គាល់ហើយគឺលោក Alejandro Gonzalez Davidson ដែលគាត់នឹងចូលខ្លួនមកបកស្រាយថាតើគាត់ជាប់បណ្ដឹងជាមួយបរិស្ថានហ្នឹងក្រុមយុវជនបរិស្ថានហ្នឹងគាត់យល់ឃើញយ៉ាងណាហើយរហូតដល់បណ្ដឹងការងាររបស់គាត់ហ្នឹងមកដល់ពេលនេះគាត់ក៏មិនអាចចូលស្រុកបានទៅទៀតហើយសូមលោកនាងរងចាំកំភ្លេចរងចាំទស្សនាកិច្ចពិភាក្សារបស់នាងខ្ញុំនៅពេលបន្តិចទៀតនេះចា៎បាទអរគុណច្រើនសំណងបាទជម្រាបលាសិនបាទចា៎អរគុណបាទលោកនាងជាទីមេត្រីដូចដែល
បាទលោកនាយកទីមេត្រីអង្គការអប់រំវិទ្យាសាស្ត្រនិងវប្បធម៌នៃអង្គការសហប្រជាជាតិហាកាត់ថា UNESCO សហការជាមួយសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហាកាត់ថាជីម៉ាក់ដើម្បីផ្តល់កម្មវិធីអក្ខរកម្មសម្រាប់ជនពេញវ័យដល់អ្នកធ្វើការនៅតាមរោងចក្រកាត់ដេរនៅទូទាំងប្រទេសកិច្ចសហការដៃគូនេះជីម៉ាក់ចូលរួមអនុវត្តតាមរយៈវិទ្យាស្ថានបណ្ដុះបណ្ដាលវិស័យកាត់ដេរនៅកម្ពុជាដែលជាផ្នែកមួយរបស់សមាគមនេះសេចក្តីប្រកាសព័ត៌មានរបស់អង្គការ UNESCO កាលពីថ្ងៃទី25មីនារំពឹងថាភាពជាដៃគូនេះនឹងធានាបានថាកម្មវិធីអក្ខរកម្មនៅតាមរោងចក្រដែលបានបង្កើតឡើងដោយអង្គការ UNESCO និងក្រសួងអប់រំនឹងត្រូវបានពង្រីកវិសាលភាពទៅរោងចក្រជាច្រើនទៀតនៅទូទាំងប្រទេសកម្មវិធីអក្ខរកម្មតាមរោងចក្រដែលបង្កើតឡើងកាលពីឆ្នាំ2016មានគោលដៅបង្កើនជំនាញដល់កម្មករកម្មការិនីនិងជួយកាត់បន្ថយគម្លាតនៅក្នុងវិស័យឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់និងស្បែកជើងសិស្សដែលប្រឡងជាប់នឹងទទួលបានវិញ្ញាបនបត្របញ្ចប់ការសិក្សាទទួលស្គាល់ដោយក្រសួងអប់រំដែលសមមូលទៅនឹងថ្នាក់ទី4ដល់ថ្នាក់ទី6នៃសាលាចំណេះដឹងទូទៅនៅក្នុងប្រព័ន្ធមកដល់ពេលនេះមានកម្មករកម្មការិនីចំនួនជាង 2,000 នាក់នៅក្នុងរោងចក្រដៃគូចំនួន25នៅ12រាជធានីខេត្តកម្មវិធីនេះឆ្លើយតបទៅនឹងគោលនយោបាយនៃការសិក្សាពេញមួយជីវិតដែលក្រសួងអប់រំបានបង្កើតដោយសហការជាមួយ UNESCO ដើម្បីបង្កើនធនធានមនុស្សជាអតិផរបរមានិងជួយជំរុញការអភិវឌ្ឍទៅជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់ត្រឹមឆ្នាំ2030និងចំណូលកម្រិតខ្ពស់ត្រឹមឆ្នាំ2050បាទលោកនាយកទីមេត្រីនៅក្នុងសម័យឆ្លងជំងឺ Covid-19 នេះមន្ត្រីរាជការធ្វើការនៅតាមក្រសួងមន្ទីរនានានៅក្នុងប្រទេសកម្ពុជាក៏រងការប៉ះពាល់មិនតិចជាងអ្នកធ្វើការនៅតាមវិស័យដទៃទៀតប្រមាណដែរពួកគាត់ធ្វើការសឹងតែខ្លាំងជាងមុនផងក្រៅពីនោះពួកគាត់ទទួលគំនាបកាត់ប្រាក់ខែដើម្បីជួយជាតិតាមការណែនាំរបស់ប្រមុខរដ្ឋាភិបាលផងនិងរងការគាបសង្កត់សិទ្ធិសេរីភាពផងបាទសូមលោកនាយករងចាំស្ដាប់បទវិភាគអំពីរឿងនេះរបស់លោកជុនច័ន្ទបតនៅពេលបន្តិចនេះបាទលោកនាយកទីមេត្រីតកតងនឹងបទល្មើសព្រៃឈើវិញអង្គការគណិតដូចផ្ដាំសកលប្រឆាំងនៅក្រកម្មឆ្លងដែនបានផ្សាយរបាយការណ៍ឆ្លៅជ្រាវថ្មីមួយរកឃើញថាកម្ពុជាបាត់បង់គម្របដើមឈើក្នុងតំបន់ការពារធម្មជាតិជាង500,000ហិកតាឬស្មើនឹងជិត 12% ក្នុងចន្លោះឆ្នាំ2001ដល់ឆ្នាំ2018អង្គការនេះថាការថយចុះទំហំព្រៃឈើនេះបង្កផលប៉ះពាល់ដល់សេដ្ឋកិច្ចជនជាតិដើមភាគតិចដែលពឹងផ្អែកលើការប្រមូលអនុផលព្រៃឈើបាទប្រធានាធិបតីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីរាយការណ៍ព័ត៌មាននេះអង្គការ Global Initiative ដែលមានមូលដ្ឋាននៅទីក្រុងឈិនណៃប្រទេសស្វីសបានរកឃើញថាដើមឈើរាប់ពាន់ដើមត្រូវបានគេកាប់បំផ្លាញដោយខុសច្បាប់នៅក្នុងដែនជម្រកសត្វព្រៃឡង់និងដែនជម្រកសត្វព្រៃប្រះរកាក្នុងខេត្តព្រះវិហារដើម្បីកែច្នៃសម្រាប់នាំចេញយកទៅលក់នៅក្រៅប្រទេសរបាយការណ៍កម្រាស់43ទំព័រដែលចេញផ្សាយកាលពីចុងសប្តាហ៍មុនបង្ហាញថាសកម្មភាពកាប់បំផ្លាញព្រៃឈើនៅក្នុងប្រទេសកម្ពុជាមានអត្រាខ្ពស់បំផុតក្នុងរយៈពេល7មួយទសវត្សរ៍ចុងក្រោយនេះចារអង្គការនេះរកឃើញថាការកាប់បំផ្លាញព្រៃឈើទ្រង់ទ្រាយនេះគឺដោយសារតែរដ្ឋាភិបាលវិនិយោគដីសម្បត្តិសេដ្ឋកិច្ចឲ្យក្រុមហ៊ុនឯកជនការផ្ដល់ដីសម្បត្តិសង្គមកិច្ចនិងគម្រោងស្ដារព្រៃឈើឡើងវិញលើពីនេះទៀតសកម្មភាពកាប់ឈើខុសច្បាប់ត្រូវបានដឹកជញ្ជូនដោយសម្ងាត់ចូលរោងអាឈើក្នុងដីសម្បទានដែលជាកន្លែងកែច្នៃសម្រាប់ផ្គត់ផ្គង់ទីផ្សារនៅក្រៅស្រុកនៅទន្ទឹមនេះការប្រមូលទិញឈើប៉និតដោយប្រើលិខិតមិនប្រក្រតីដឹកជញ្ជូនឈើទៅប្រទេសវៀតណាមក៏ជាក្តីបារម្ភទាក់ទងនឹងការធ្វើពាណិជ្ជកម្មឈើឆ្លងដែនដោយខុសច្បាប់ជាសកម្មជនការពារព្រៃឈើលោកសាន់ម៉ាឡាយល់ថារបាយការណ៍នេះគឺឆ្លុះបញ្ចាំងពីការពិតដែលរដ្ឋាភិបាលគួរទទួលយកនិងកែតម្រូវចំណុចខ្វះចន្លោះឡើងវិញដើម្បីពង្រឹងប្រសិទ្ធភាពការពារព្រៃឈើដែលសល់ចុងក្រោយឲ្យបានគង់វង្សលោកថាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចជាប់ព្រៃអភិរក្សគឺជាប្រភពនៃវិនិយោគកម្មព្រៃឈើពីព្រោះថាក្រុមហ៊ុនដែលទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលនៅតែបន្តសកម្មភាពកាប់ឈើខុសច្បាប់ចេញពីព្រៃឡង់
ថាវិបាកគួរតែទទួលយកដើម្បីមកសិក្សាស្រាវជ្រាវនិងវិតម្លៃឡើងវិញអំពីគម្រោងឬក៏អភិវឌ្ឍរបស់ខ្លួនឯងកន្លងមកថាតើមានចំណុចអវិជ្ជមាននិងវិជ្ជមានកន្លែងណាខ្លះដែលគួរតែកែលម្អបរិងបន្ថែមឬក៏ត្រូវអនុវត្តបន្ថែមទៀតរបាយការណ៍បន្ថែមថាចាប់ពីខែកុម្ភៈឆ្នាំ2020ក្រសួងបរិស្ថានបានហាមប្រាមប្រជាសហគមន៍មិនឲ្យល្បាតព្រៃក៏ប៉ុន្តែអ្នកកាប់ឈើខុសច្បាប់នៅតែអាចចូលព្រៃបានបើទោះបីជាច្បាប់ព្រហ្មទណ្ឌចែងពីការផ្តន្ទាទោសចំពោះអ្នកដែលកាប់ឈើខុសច្បាប់ក្តីក្រុមហ៊ុនអង្គរ Plywood និងក្រុមហ៊ុន C Biotech បាននាំឈើចេញទៅប្រទេសចិនតាមកំពង់ផែភ្នំពេញរីឯក្រុមហ៊ុនសំអឿនសវណ្ណវិញបានកាប់ឈើចេញពីដែនជម្រកសត្វព្រៃប្រះរកាដើម្បីកែច្នៃលក់ចេញមានតម្លៃ39លានដុល្លារក្រុមហ៊ុននេះមានរោងចក្រអាចឈើក្នុងដីសម្បទានសេដ្ឋកិច្ចដែលទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលចាស្រីស្រីនៅមិនទាន់អាចសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើលោកអេងហ៊ីនិងអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីបាននៅឡើយទេពីព្រោះទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកទទួលនៅថ្ងៃទី31ខែមីនាចំណែកអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតប្រត្រាប្រាប់អធិស្រីតាមបណ្ដាញសង្គមស៊ីណុលថាក្រសួងបរិស្ថានគ្មានភាពចាំបាច់ត្រូវអធិប្បាយឆ្លើយតបទៅនឹងរបាយការណ៍នោះទេចាលោកថាក្រសួងបរិស្ថាននៅតែបន្តពង្រឹងអនុវត្តច្បាប់និងអនុវត្តផែនការសកម្មភាពនានាសហការជាមួយអង្គការដៃគូសហគមន៍តំបន់ការពារធម្មជាតិក្នុងគោលបំណងការពារនិងអភិរក្សធនធានធម្មជាតិព្រៃឈើនិងសត្វព្រៃនៅកម្ពុជារបាយការណ៍ឲ្យដឹងទៀតថាក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចធីងានិងក្រុមហ៊ុន PNT ដែលទទួលសិទ្ធិវិនិយោគលើផ្ទៃដី 16,000 ហិកតាបានប្រមូលឈើក្នុងផ្ទៃដីសម្បត្តិហើយទទួលបានប្រាក់ចំណូលយ៉ាងហោចណាស់800លានដុល្លារក្រុមហ៊ុនទាំងនេះក៏មានជាប់ពាក់ព័ន្ធការប្រមូលឈើខុសច្បាប់ចេញពីជម្រកសត្វព្រៃឡង់នោះដែរអង្គការអន្តរជាតិមួយនេះផ្ដល់អនុសាសន៍ថាការអនុវត្តច្បាប់មានសារៈសំខាន់ណាស់ក្នុងការដោះស្រាយសកម្មភាពកាប់ឈើខុសច្បាប់ដែលមានភាពស្មុគស្មាញនិងទាមទារឲ្យមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធរួមទាំងសហគមន៍អន្តរជាតិអង្គការមិនមែនរដ្ឋាភិបាលនិងពលរដ្ឋមូលដ្ឋានអង្គការ Global Initiative ជាបណ្ដាញរបស់ក្រុមអ្នកឯកទេសលើសពី500នាក់នៅជុំវិញពិភពលោកដែលបានរួមគ្នាស៊ើបអង្កេតនិងស្រាវជ្រាវករណីនេះក្នុងចន្លោះឆ្នាំ2018រហូតដល់ឆ្នាំ2020ចាប់ពួកគេបានចុះមូលដ្ឋានស្នាក់នៅក្នុងព្រៃជាច្រើនសប្តាហ៍ក្រុមអ្នកស្រាវជ្រាវទាំងនេះមានភាពឆ្លៀសវៃក្នុងការពិភាក្សាជាមួយអ្នកស្រុកនិងអ្នកកាប់ឈើដើម្បីស្វែងរកទីតាំងកាប់ឈើខុសច្បាប់ពួកគេក៏បានប្រើឧបករណ៍តាមដានប្រព័ន្ធកំណត់ទីតាំងសកលឬ GPS ម៉ាស៊ីនថតនិង smartphone ដើម្បីកត់ត្រាពីសកម្មភាពកាប់ឈើខុសច្បាប់ទាំងនោះចាលើពីនេះទៀតពួកគេក៏មានយន្តហោះ drone សម្រាប់ថតពីលើអាកាសដើម្បីចងក្រងឯកសារបង្ហាញពីការកាប់ឈើធំៗនៅក្នុងព្រៃអភិរក្សរបាយការណ៍បន្ថែមថាធនាគារពិភពលោក World Bank ប៉ាន់ប្រមាណថាការកាប់ឈើខុសច្បាប់ធ្វើឲ្យរដ្ឋាភិបាលកម្ពុជាខាតបង់ថវិកាជាតិចន្លោះពី6000លៀនទៅ9000លៀនដុល្លារអាមេរិកដែលត្រូវបង់ពន្ធចូលរដ្ឋក្នុងមួយឆ្នាំមួយឆ្នាំការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចរងការរិគុណថាគ្មានតម្លាភាពនោះគឺដោយសារតែមានអំពើពុករលួយហើយផ្ទៃដីសម្បត្តិដែលរដ្ឋាភិបាលវិនិយោគទៅឲ្យក្រុមហ៊ុនប៉ះចំព្រៃឈើនិងព្រៃស្រោងគឺបានក្លាយជាឧបករណ៍សម្រាប់កាប់ឈើធ្វើអាជីវកម្មខ្នាតធំចាននាងខ្ញុំឯសុធានីអាស៊ីសេរីប្រធានាធិបតី Washington បាទលោកនាយកទីមេត្រីស្ថានទូតខ្មែរប្រចាំនៅសហរដ្ឋអាមេរិកអំពាវនាវដល់ប្រជាខ្មែរទាំងអស់ដែលរស់នៅសហរដ្ឋអាមេរិកឲ្យប្រុងប្រយ័ត្នខ្ពស់ដើម្បីការពារសុខភាពខ្លួននិងគ្រួសារខណៈអំពើហិង្សាប្រឆាំងជនជាតិអាស៊ីពីសំណាក់បុគ្គលរើសអើងមួយចំនួនកំពុងតែកើតមានឡើងប្រធានបដូវេននៃគណៈកម្មាធិការអាស៊ានស្នើឲ្យក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកទប់ស្កាត់ករណីអំពើហិង្សានិងការបាញ់ប្រហារមកលើប្រទេសអាស៊ីនិងប្រទេសអាមេរិកដើមកំណត់អាស៊ីដែលបានកើតឡើងនៅសហរដ្ឋអាមេរិកក្នុងរយៈពេលប្រមាណសប្តាហ៍កន្លងទៅនេះអាយកអរិយទូតរដ្ឋទូតនៃបណ្ដាប្រទេសសមាជិកអាស៊ានរួមមានប្រទេសកម្ពុជាប្រ៊ុណេឥណ្ឌូនេស៊ីឡាវម៉ាឡេស៊ីភូមាហ្វីលីពីនសិង្ហបុរីថៃនិងប្រទេសវៀតណាម
បានប្រជុំពិភាក្សាគ្នាលើបញ្ហានេះកាលពីថ្ងៃទី24មីនាកិច្ចប្រជុំសម្រេចឲ្យអាយអគ្គរដ្ឋទូតនៃប្រទេសម៉ាឡេស៊ីជាប្រធានបដូវវេននៃគណៈកម្មាធិការអាស៊ាននៅទីក្រុងវ៉ាស៊ីនតោនជាអ្នកលើកឡើងពីបញ្ហានេះសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកផ្សព្វផ្សាយនៅថ្ងៃទី30មីនាដឹងថាក្នុងជំនួបតាមប្រព័ន្ធអនឡាញកាលពីថ្ងៃទី29មីនាគណៈកម្មាធិការអាស៊ាននៅទីក្រុងវ៉ាស៊ីនតោនជាមួយវិជ្ជបណ្ឌិតអេលីសាបេតខាមរ៉ូននាយកជាន់ខ្ពស់ផ្នែកសុខភាពសកលនិងការពារផ្នែកជីវសាស្ត្រនៃក្រមប្រសាសន្តិសុខជាតិអាមេរិកបានលើកឡើងពីក្តីព្រួយបារម្ភចំពោះអំពើហិង្សាដែលបានកើតមានឡើងកិច្ចជំនួបនោះក៏បានស្នើពរឲ្យក្រមប្រសាសន្តិសុខអាមេរិកខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីបញ្ចប់ការរើសអើងនឹងអំពើហិង្សាទាំងនេះបាទលោកនាយកទីមេត្រីតកតងនឹងរឿងចាក់វ៉ាក់សាំងការពារជំងឺ Covid-19 វិញក្រសួងសុខាភិបាលប្រកាសយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ Covid-19 នៅទូទាំងប្រទេសគណៈចិនបន្តបញ្ជូនវ៉ាក់សាំងមកកម្ពុជាបន្ថែមទៀតយុទ្ធនាការនេះនឹងត្រូវចាក់ជូនពលរដ្ឋនិងក្រុមមន្ត្រីរាជការមកសញ្ញាសំខាន់សំខាន់ជាង700,000នាក់ចាប់ពីថ្ងៃទី1មេសាតទៅទោះជាយ៉ាងណាអ្នកខ្លមមើលសង្គមសង្កេតឃើញថាយុទ្ធនាការចាក់វ៉ាក់សាំងទូទាំងប្រទេសនេះលោកហ៊ុនសែនព្យាយាមយកចិត្តចិនដោយមិនខ្វល់ពីសុខទុក្ខបរិវត្តនោះទេបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅក្នុងកម្មវិធីផ្សាររបស់យើងនេះព្រឹកស្អែកបាទលោកនាងជាទីមេត្រីជំងឺឆ្លង COVID-19 បានធ្វើឲ្យប៉ះពាល់ជីវភាពមនុស្សស្ទើរតែគ្រប់ដំណាក់កាលអ្នកធ្វើការក្នុងវិស័យឯកជនទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធរស់នៅក្នុងសភាពលំបាកវេទនាអ្នករកស៊ីឯកជនស្ទើរគ្រប់មុខបាត់បង់ប្រាក់ចំណូលឬប្រាក់ចំណូលធ្លាក់ចុះអ្នកធ្វើការឲ្យគេត្រូវក្រុមហ៊ុនកាត់ប្រាក់ខែរហូតដល់អ្នកខ្លះបាត់បង់ការងារទៀតផងចំណែកមន្ត្រីរាជការវិញទោះបីជាទទួលបានប្រាក់ខែឬប្រាក់បៀវត្សរ៍ពីរដ្ឋជាប្រចាំក្តីពួកគាត់ក៏ប៉ះពាល់ច្រើនណាស់ដែរពីការរាតត្បាតជំងឺ COVID-19 នេះបាទជាបន្តទៅនេះលោកជនជាតិបតសូមជួនបរិភាកមួយពិនិត្យមើលថាតើមន្ត្រីរាជការត្រូវធ្វើការងារនឹងរស់នៅក្នុងស្ថានភាពបែបណាពេលជំងឺ COVID-19 កំពុងតែរាតត្បាតនេះបើមើលពីក្រៅទៅអ្នកស៊ីប្រាក់ខែរដ្ឋឬហៅម្យ៉ាងទៀតថាមន្ត្រីរាជការហាក់មានលំនឹងលើប្រាក់ចំណូលណាស់ត្បិតពួកគាត់នៅមានប្រាក់បៀវត្សជាប្រចាំខុសពីអ្នកធ្វើការក្នុងវិស័យឯកជនដែលជួបវិបត្តិដោយសារជំងឺ COVID-19រដ្ឋាភិបាលបើកប្រាក់ខែជូនមន្ត្រីនិងបុគ្គលិកកម្មកររាជការ2ដងក្នុង1ខែគឺបើកពាក់កណ្ដាលនៅពាក់កណ្ដាលខែនិងពាក់កណ្ដាលទៀតនៅចុងខែថ្មីត្បិតតែមើលមួយផ្លែតមន្ត្រីរាជការហាក់បំពេញការងារធម្មតានិងទទួលប្រាក់បៀវត្សជាប្រក្រតីតាមពិតក្នុងសម័យ COVID នេះពួកគាត់ភាគច្រើនប្រឈមបញ្ហាធំធំមិនតិចជាងអ្នកធ្វើការក្នុងវិស័យនានាដទៃទៀតឡើយបញ្ហាដែលបុគ្គលិកមន្ត្រីរាជការទាំងនោះកំពុងប្រឈមមានដូចជាទំហំការងារកើនឡើងទំហំប្រាក់ចំណូលធ្លាក់ចុះនិងរងការរឹតបន្តឹងសេរីភាពកាន់តែខ្លាំងមន្ត្រីរាជការមួយចំនួនធំត្រូវធ្វើការងារច្រើនជាងមុននៅពេលផ្ទុះជំងឺ COVID-19 នៅស្រុកខ្មែរគេច្រើនបែងចែកប្រភេទការងាររដ្ឋពីរកន្លែងជាសំខាន់ដោយផ្អែកជាសំខាន់ថាតើកន្លែងនោះរកលុយក្រៅបានឬមិនបានកន្លែងដែលរកលុយក្រៅបានគេហៅថាធ្វើការចំកន្លែងខ្លាញ់អ្នកធ្វើការចំកន្លែងខ្លាញ់នេះមានចំនួនមិនសូវច្រើនទេមន្ត្រីរាជការដែលធ្វើការនៅកន្លែងអត់ខ្លាញ់វិញមានចំនួនច្រើនលើសលប់ពួកគាត់ជាគ្រូបង្រៀនជាមន្ត្រីសុខាភិបាលនិងកងកម្លាំងប្រដាប់អាវុធជាដើមគ្រូបង្រៀនត្រូវក្រសួងអប់រំចាត់តាំងឲ្យបង្រៀនតាមអនឡាញចុះស្រង់របាយការណ៍សិស្សព្រមទាំងតាមដានការសិក្សារបស់សិស្សនៅថ្នាក់មូលដ្ឋានបើទោះបីជាគ្រូបង្រៀនមួយភាគធំមិនមានឧបករណ៍សម្ភារៈសម្រាប់បង្រៀនគ្រប់គ្រាន់តាមវិធីថ្មីនេះក៏ដោយចុះចំណែកគ្រូពេទ្យវិញត្រូវប្រចាំការបន្ថែមដើម្បីតាមដានការវិវត្តរបស់អ្នកឆ្លងជំងឺ COVID-19 ពីលើការងារប្រចាំថ្ងៃដែលមានស្រាប់គ្រូពេទ្យរដ្ឋមួយចំនួនធ្វើការយ៉ាងតិចណាស់ពីរកន្លែងជាប្រចាំដោយមួយកន្លែងនៅស្ថាប័នរដ្ឋនិងមួយកន្លែងទៀតនៅ clinic ឯកជនក្រៅពីការងារស្នូលប្រចាំថ្ងៃដែលមានស្រាប់ក្រុមគ្រូពេទ្យត្រូវដាក់វេនជាប្រចាំនៅពេលមានអ្នកឆ្លងជំងឺតាមមូលដ្ឋានម្ដងក្រុមគ្រូពេទ្យទាំងនោះរវល់វល់ក្បុងពួកគេត្រូវចុះយកសំណាក់ប្រមូលទិន្នន័យអ្នកជាប់សង្ស័យពាក់ព័ន្ធនឹងអ្នកជំងឺ COVID-19
ครูเปิดมวยจำนวนทลายปราบอาซีสไรทาปุกควัดมันได้เกินปิ้งพเนจรมือดองนาไหลขนมระยะเปลี่ยนมวยชนะหมกนี่ไอ้กองกำลังประดับอาวุธวิ่งก็มันตุ่มเนได้กองกำลังประดับอาวุธเตร่ฟื้นการเงียสโนลเรศาสันติศกสันดับถนอมจีประจำหนึ่งนาทีคนลายจัตตาเลสะช่วยกาปีตีตังมันตีเป็ดได้เมียนเนี่ยจมือโควิดดับประมวลกำปองสำหรับชีบาลเจดามกระทรวงการปีจีดหนึ่งกระทรวงมหาพเตสดแต่มันอนุญาตอ่อยกองกำลังสมฉบับชุบสมระเตประสันบักมีนการในจำบัดประกาศนักขนงสมัยฉลองโควิดหรือขนงกะละติสนาก็ได้เจ้าก็ใต้เมียนเนี่ยได้จำเก่งยกประโยชน์ทื่อสายหรือขนงเนี่ยดติติดได้มนตรีราชการคลับใบจีบานได้จึงมุนนู่คือกรมมนตรีขมอยได้เหมือนเตือกาใต้บาประคายจีเรียงรอแขกปุ่มมนตรีขมอยทั้งนี้ก็เมียนจำนวนมันติดได้เต้กบุ้งจนเจียชิมรีดบองปุ้นให้มันโจลฟื้นกาตายบาดประคายโจลตามสายนำปะปุ่มระบกล้วนสมงอมปูนตามสถาบันนี้โดยขมิ้นอินขมาเงี่ยมือตุ่มหุ่มประจำโนในมนตรีริชกาสัดสอมตูเตวินมาดองประคายครูบังเรียนปุ่นลิตีหินตัวตายพิจารณ์ปุ่มกอดสดตะโรคจำโนบานเตจิงมุนก่อนลองเต๋อกรมมนตรีริชกาสัดสอมพิจารณ์ปึ้งไอภายในชีวภิบตื่นเลือดสมาชิกกรมครูซาช่วยโรคซีบำเพ็ญบรรทายมเนคลาเมียนโกนใจจิปลกอจำหน่าสรกหรือลุ่ดโดกำไปกำปองเดือดตามสาได้พระจำนวนปุกควัดแหละโจโดยจิประจีปรอดเดตติดได้ขนมเปี้ยนเมียนจำเงือโควิดดับประมวลนี่อุติฮอครูบังเรียนในเมียนเพื่อเรียจีเนลุ่บายหรือลุ่ตะเกาะชูในขนมสลากรอนบานติงมโหบจำในจึงจำโกนบานบัดบองจำนวนมือเพื่อทุ่มดอยซาไตอัญญาโทบัดสลาเรียนนำใบกาปีกมอเมโรโควิดดับประมวลฉลองรีดบาดบานมันแม่นแต่บาดบองจำนวนระบบสมาชิกครูซาคลุนเตประคายมนตรีริชกาแตงนุกบบาบานแต่จึงมุนได้แต่จึงมุนนึกตรองท่าประคายระบบปุกควัดเหมือนล้างตามทลายตุ่มหนึ่งพ้องนึ่งมายางติดประคายแต่จึงมุนโดยสารนโยบายประชีพิทัดกัดประคายช่วยจีดระบบลูกหุ่นแซนแต่บดองขนงมวยชนามปีปอนมาเพย์กันลองเต็มนี้ลูกหุ่นแซนประกาศกัดประคายอบทอมจูนกระทรวงสุขาภิบาลดำใบประชังจมือโควิด -19 เมเมสถาบันจิตปีเลือดอกร้อมขมีนานามเนี่ยเหมือนการประคายจูจิตเต้ปุกเกนอมุกประกาศดอลประคายจูนกระทรวงสุขาภิบาลกรมเมเมแตงนุก็บานรีบจำบัญชีชมูเนี่ยได้สกจัดการประคายดำใบดะจูนเตอกระทรวงสมัยรุ่ยบนต่อเตอกระทรวงมกเงียสาธิรณะพองมีนมนตรีริชกาติกนะได้เหมือนบานดอลประคายจูจิตให้บะมันบานจูจิตผู้กวาดก็ตำนองจิมันไอเนื้อฝึกกาบานสกได้เนื้อเลือลูกนี่ประหารจิมีนแต่มนตรีริชกาขมายเต้ได้บานสกจัดอัดปีมอดผงรอดปีกอกัดประคายช่วยจีดขนงสมัยโควิดดับประมุนนี่มือปีคางกลางมนตรีริชกาแตงนี้สรสรวลขณีสมบัมนะสกจัดใบปีมอดปีกอยกเลยจูนจีดก็ปนแต่ทีดเปิดดีคือจีนนโยบายโจลบนตามสถีตีตามกำหนดซะนี่เย่ดอกกาประมุนลอยช่วยจีดนี่มีกรมมนตรีมวยจำนวนได้ฝึกกาปะจำกันไล่คลายวิ่งปุ่กเกมเหมือนควายควาลเต้ปุ่นี้มีตรอบสมบัติกระไกรนะตัวจิกกัดประคายดับชนามช่วยจิตกบาลปุ่กเกมในจำกันไล่คลายโรคกระบาลโฮเฮเตอร์ไฮแน่เดาโรคเลยกระบาลมีอย่างปุ่กโอยกรรมคอนโทรลบริษัทเกจมนตรีตุลาการเนี่ยทุ่มในอากิสนีกัมพูชีเนี่ยทุ่มในรัฐกอตึกจิตดามปุ่นนี่ใจลุยสตลุยดลาเหมือนเซอร์มีนลุยขมายในขนงกับโบพองเตปุ่กเกนเนื้อติจิลานตุ่มเนบรูขนงเวลาทุ่มสกําสไกน้อมเคลียบบังฮอเฟซบุ๊กบังอุดปีสันดานจัดฝึกกาเหมือนยกประคายโฮไฮกรุบกรุบเนียประตูใบจิตฝึกโดยชนะบังฮายเนื้อดำรอยในอำเภอปุกรลุยกระดอยเจ้าก็ปุ่นนี่เหมือนหยุดหยุดได้ปุ่กเกนดังท่าเอาแต่สมัครองหนึ่งปะจองตระบะยังหน้ากบานได้การศึกษาสราวชิริวระบบองการดมลาพีบอันตรายจิตบองฮายทางการปุจีจีประเทศดัมเบียนอำเภอปุกรลุยคลั่งจึงเกบังอ้อขนมจำนำประเทศนี้ในดัมบอนอาซีอาคเนในชนามปีปอนมาเพย์กันลองเตือนนี่ขนมนุสถาบันได้ปุกรลุยจึงเกบพดคือสถาบันตุลาการหนึ่งนกบาลตัวจีจังนี้ก็ได้องกพีประชังอำเภอปุกรลุยบานจราจรระบายการนี่ตื่นเต้นหนึ่งนี่ระบบกรงพนมเปิงบานบ่มบัดสิทธิเสรีภาพระบบมนตรีราชการคลั่งนาดายขนงเปิดประตูจุ่มงือโควิด -19 กรมมนตรีราชการแตงดูเตรียมบานประดอลการนายนอมจิตติงตัวปีวิทยานการระบบรัฐบาลขนงการประยุทธ์ประชังหนึ่งจุ่มงือโควิด -19 ตามระยะบันไดเนียน
អ្នករាជការវ័យកណ្ដាលនិងវ័យចាស់ត្រូវចូលរួមការងារគណៈបកនៅតាមស្រុកឃុំយុវមន្ត្រីក្មេងត្រូវលើកបួងឲ្យចូលក្រុមយុវជនរបស់បកឬយុវជនរបស់លោកហ៊ុនម៉ាណីដែលធ្វើការឲ្យបកដដែលក្រុមទាំងនេះមានតួនាទីតាមដានអ្នកមានមតិជំទាស់និងចូលរួមផ្សព្វផ្សាយបណ្ដាញសង្គមដើម្បីវាយប្រហារអ្នកណាដែលហ៊ានរិះគន់របបលោកហ៊ុនសែននៅដើមឆ្នាំថ្មីនេះមានមន្ត្រីរាជការ2ករណីទទួលពិន័យរួមមានគ្រូបង្រៀនម្នាក់និងគ្រូពេទ្យម្នាក់ក្រសួងអប់រំបានព្រមាននឹងស្ដីបន្ទោសគ្រូបង្រៀននៅវិទ្យាល័យមួយក្នុងស្រុកត្រាំកក់ខេត្តតាកែវក្រោមហេតុផលថាគ្រូបង្រៀននោះអនុវត្តខុសវិធានការសុខាភិបាលនិងធ្វើខុសសេចក្តីណែនាំរបស់ក្រសួងអប់រំក៏ប៉ុន្តែការពិតគ្រូបង្រៀននោះអះអាងថាខ្លួនមិនបានធ្វើខុសអ្វីនោះឡើយគ្រូបង្រៀនម្នាក់នោះបានបកស្រាយតាមបណ្ដាញសង្គមដោយដាក់ភស្តុតាងមកជាមួយផងហើយភស្តុតាងទាំងអស់នោះបញ្ជាក់ថាគឺក្រសួងអប់រំខ្លួនឯងទេដែលសម្រេចពីនៃបុគ្គលិកតាមបំពេញទោះជាយ៉ាងណាក្តីគ្រូបង្រៀនម្នាក់នោះបានលុបសាររបស់ខ្លួនចេញពីបណ្ដាញសង្គម Facebook វិញដោយទំនងជាបារម្ភពីសុវត្ថិភាពករណីមួយទៀតគឺជាករណីដែលចៅហ្វាយខេតប៉ៃលិនអ្នកស្រីបានស្រីមុំបានបណ្ដេញគ្រូពេទ្យម្នាក់ចេញពីក្របខ័ណ្ឌដោយខុសនីតិវិធីច្បាប់ព្រោះតែគ្រូពេទ្យនោះផ្សព្វផ្សាយក្នុង Facebook ពីការលំបាកក្នុងការងាររបស់គាត់ក្នុងនាមជាអ្នកជួមុខម្នាក់ចុះយកសំណាកកម្មករចំណាក់ស្រុកដែលត្រឡប់មកពីប្រទេសថៃតាមច្រកប៉ៃលិនផ្អែកតាមនីតិវិធីច្បាប់របស់កម្ពុជាអភិបាលខេត្តគ្មានសិទ្ធិបណ្ដេញមន្ត្រីរាជការចេញពីក្របខ័ណ្ឌនោះឡើយគ្រូពេទ្យម្នាក់នោះកំពុងប្តឹងទៅក្រសួងពាក់ព័ន្ធដើម្បីស្វែងរកយុត្តិធម៌សរុបសេចក្តីទៅការរីករាលដាលនៃជំងឺ COVID-19 រឹតតែធ្វើឲ្យជីវភាពរស់នៅរបស់មន្ត្រីរាជការមួយចំនួនធំកាន់តែយ៉ាប់យ៉ឺនពីមួយថ្ងៃទៅមួយថ្ងៃពួកគេនឹងមិនរស់នៅថ្លៃថ្នូរដូចបុគ្គលិករដ្ឋនៃប្រទេសដទៃទៀតបានទេដរាបណាប្រទេសកម្ពុជាពុំទាន់មាននីតិរដ្ឋពិតប្រាកដនោះខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរី Washingtonបាទលោកនាយនាងទីមេត្រីតកតងនឹងសំណុំរឿងបោកប្របាយកាលពីថ្ងៃទី30មីនាឆ្នាំ1597វិញមកទល់ពេលនេះមានរយៈពេល24ឆ្នាំហើយគឺនៅតែមិនទាន់រកយុត្តិធម៌ជូនជ្រងគ្រោះបានឡើយទេមេបកប្រឆាំងលោកសំរងស៊ីបន្តចាប់ប្រកាន់មេដឹកនាំរបបលហ៊ុនសែនថាជាមេភេរវករដែលបញ្ជាឲ្យបោកប្របាយសម្លាប់ក្រុមបាតកនៅមុខរដ្ឋសភាចាស់ក្បែរព្រះបរមរាជវាំងកាលពីថ្ងៃទី30ខែមីនាឆ្នាំ1597គ្រួសារជនក្រុមនៅតែតន្ទឹងរង់ចាំយុត្តិធម៌ទោះបីជាអស់ម្ល៉េះពេលជាច្រើនឆ្នាំទៅហើយក្តីសង្គមស៊ីវិលយល់ថាបើសិនជាសំណុំរឿងដ៏រសើបនេះនៅតែបន្តជាប់គាំងមិនអាចចាប់ជនដែលដល់នឹងអ្នកពាក់ព័ន្ធមកប្រឹងធាតោសតាមច្បាប់បានទេនឹងនាំឲ្យប្រដ្ឋអស់ជំនឿលើអាជ្ញាធរនិងប្រព័ន្ធតុលាការតែម្ដងបាទភិរដ្ឋនី Washington និស័យខែសំណងរាជការព័ត៌មាននេះគិតត្រឹមថ្ងៃទី30ខែមីនាឆ្នាំ2021គឺជាខួប24ឆ្នាំនៃព្រឹត្តិការណ៍វាយប្រហារក្របបែកដៃទៅលើវងបាតកោដឹកនាំដោយលោកសំរងស៊ីនៅមុខមន្ទីររដ្ឋសភាចាស់ក្បែរព្រះបរមរាជវាំងដែលកាលនោះបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងហោចណាស់16នាក់និងរងរបួសប្រមាណ200នាក់មកទល់បច្ចុប្បន្ននេះឃាតករគប់ក្របបែកនេះស្ថិតនៅក្រៅសំណាញ់ច្បាប់នៅឡើយគណៈបក្សសង្គ្រោះជាតិចាត់ទុកបាតកោដែលបានស្លាប់ក្នុងព្រឹត្តិការណ៍គប់ក្របបែកកាលពីឆ្នាំ1997នោះជាអ្នកដែលលះបង់ជីវិតដើម្បីលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពនិងយុត្តិធម៌សង្គមគណៈបក្សសង្គ្រោះជាតិលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី30ខែមីនាថារយៈពេល24ឆ្នាំមកនេះអាជ្ញាធររបបក្រុងភ្នំពេញមិនបានស្វែងរកចាប់ជនដៃដល់នឹងអ្នកបញ្ជាមកផ្ដំទាទោសតាមច្បាប់នោះទេគណៈបកប្រឆាំងដ៏ធំមួយនេះនៅតែបដិញ្ញាចាត់ស្វែងរកយុត្តិធម៌ជូនជនរងគ្រោះជានិច្ចហើយអ្វីដែលគណៈបកកំពុងធ្វើនៅពេលនេះគឺយុទ្ធនាការបញ្ចប់នីតិរដ្ឋដើម្បីយុត្តិធម៌នៅកម្ពុជាជាមួយគ្នានេះលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានបង្ហោះសារលើទំព័រ Facebook ដោយចោទត្រង់ត្រង់តែម្ដងថាមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនគឺជាមេភេរវករបញ្ជាឲ្យរៀបចំអំពើភេរវកម្មដោយបោកគ្រាប់បែកចំនួន4គ្រាប់ទៅលើវងបាតកោដែលបានបណ្ដាលឲ្យមានជនរងគ្រោះស្លាប់យ៉ាងតិចណាស់16នាក់និងរបួសធ្ងន់រាប់10នាក់លោកសំរងស៊ីដែលជាជនរងគ្រោះម្នាក់ដែរនោះបន្តថា
ទូបីជាលោកបានចោទប្រកាន់ជាច្រើនលើកច្រើនសារថាលោកហ៊ុនសែនជាមេភេរវកក្នុងរឿងនេះក្តីក៏លោកហ៊ុនសែនមិនដែលហ៊ានប្តឹងលោកពីបទបរិហាកេរ្តិ៍នៅចំពោះមុខតុលាការឯករាជ្យណាមួយនោះទេមេបកប្រឆាំងរូបនេះជឿថាថ្ងៃណាមួយតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នឹងយកលោកហ៊ុនសែនទៅកាត់ទោសឲ្យទាល់តែបានតាក់ទងទៅនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបថាការចោទប្រកាន់របស់លោកសំរងស៊ីមិនអាចយកជាការបានឡើយព្រោះកាលពីឆ្នាំ2016លោកសំរងស៊ីធ្លាប់សរសេរលិខិតសុំទោសលោកហ៊ុនសែននិងសន្យាឈប់ចោទប្រកាន់តទៅទៀតលោកបន្តថាចំពោះការបដិញ្ញាចិត្តរកយុត្តិធម៌របស់គណៈបកសង្គ្រោះជាតិគ្រាន់តែជាសារនយោបាយប៉ុណ្ណោះទោះជាយ៉ាងណាលោកមិនហ៊ានសន្យាថារដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជានឹងអាចស្វែងរកយុត្តិធម៌ជូនជនរងគ្រោះក្នុងព្រឹត្តិការណ៍គប់ក្របបែកនេះបានឡើយអាហ្នឹងជាការនិយាយជាឯកជនរបស់តន្តិតមេឧទាមក្រៅច្បាប់អ្នកនិយាយថាសួរអនណាជឿបើនិយាយគេអត់ជឿផងតែឯងនិយាយប្រហែលដងប្រហែលឆ្នាំទៀតគឺគ្មានអនណាជឿតដែលហ្នឹងយកជាការវាមិនបានកាលពីឆ្នាំ1997លោកសំរងស៊ីធ្វើជាប្រធានគណៈបកជាតិខ្មែរលោកបានដឹកនាំកម្មករនិងសិស្សនិស្សិតធ្វើបាតកម្មដោយសន្តិវិធីនៅមុខរដ្ឋសភាចាស់នៅថ្ងៃទី30ខែមីនាឆ្នាំ1997ដើម្បីទាមទារយុត្តិធម៌សង្គមលក្ខខណ្ឌការងាររបស់ក្រុមកម្មករនិងកែទម្រង់ប្រព័ន្ធតុលាការបាតកម្មពេលនោះត្រូវបានបញ្ចប់នៅពេលជនមិនស្គាល់មុខគប់ក្របបែកចំនួន4គ្រាប់បណ្ដាលឲ្យមនុស្ស16នាក់ស្លាប់នឹងរងរបួសប្រមាណ200នាក់ផ្សេងទៀតប៉ុន្តែរហូតមកដល់ពេលនេះយុត្តិធម៌សម្រាប់ជនរងគ្រោះនៅតែស្ថិតក្នុងទីងងឹតទោះជាយ៉ាងណាក្រុមគ្រួសារជនរងគ្រោះនៅតែប្រកាសទាមទាររកយុត្តិធម៌និងទទូចសុំឲ្យរដ្ឋាភិបាលត្រូវតែបើកការស៊ើបអង្កេតដោយស្មោះត្រង់ដើម្បីនាំយកអ្នកបញ្ជានិងឃាតករពិតមកផ្តន្ទាទោសឲ្យបានឆាប់ម្ដាយជនរងគ្រោះមួយរូបគឺលោកស្រីលីនេរីអាយុ78ឆ្នាំថ្លែងថាលោកស្រីបាត់បង់កូនប្រុសបង្កើតម្នាក់ជាវិជ្ជាបណ្ឌិតក្នុងវ័យ29ឆ្នាំនៅក្នុងហេតុការណ៍បោកក្របបែកនោះលោកស្រីរៀបរាប់ថាលោកស្រីនៅតែនឹកដល់កូនជានិច្ចនិងខកចិត្តយ៉ាងខ្លាំងក្នុងគ្រាដែលទន្ទឹងរង់ចាំយុត្តិធម៌ពីមួយឆ្នាំទៅមួយឆ្នាំនៅតែពុំមានលទ្ធផលលោកស្រីឲ្យដឹងថាអាជ្ញាធរមិនដែលជួនដំណឹងដល់គ្រួសារជនរងគ្រោះអំពីដំណើរការស៊ើបអង្កេតគួរឲ្យជឿទុកចិត្តបាននោះទេ24ឆ្នាំកន្លងផុតទៅវាដូចជាយូរណាស់ចាអ្នកផ្សេងផ្សេងគេអាចភ្លេចបានហើយប៉ុន្តែចំពោះយើងខ្ញុំទាំងអស់គ្នាហាក់ដូចជាព្រឹត្តិការណ៍វានៅថ្មីថ្មីនៅនឹងភ្នែកនៅនឹងភ្នែកខ្លួនឯងនៅនឹងខួរក្បាលនៅគិតគឺមើលទៅថាអាចឡើងថ្ងៃ30ថ្ងៃនេះថ្ងៃ30អញ្ចឹងទៅគឺមានអារម្មណ៍វានៅក្តុកក្តួលទៅជូតរូបថតកូនមើលទៅអាឡោះអាឡ័យជាទីបំផុតព្រោះយើងចាស់ទៅសង្ឃឹមកូនដល់ការបាត់បង់កូនទៅមានការសោកស្ដាយជាទីបំផុតម្ដាយរបស់ជនរងគ្រោះរូបនេះស្នើសុំឲ្យអាជ្ញាធររដ្ឋាភិបាលពន្យារបើកការស៊ើបអង្កេតដោយឯករាជ្យនិងច្បាស់លាស់ដើម្បីផ្ដល់យុត្តិធម៌ដល់គ្រួសារជនរងគ្រោះទាំងអស់ទោះបីថា24ឆ្នាំកន្លងផុតទៅហើយខ្ញុំសង្ឃឹមថាថ្ងៃណាមួយយុត្តិធម៌នឹងមានចំពោះក្រុមគ្រួសាររបស់យើងខ្ញុំចា៎ប៉ុន្តែឥឡូវនេះគឺមិនអាចរកអីឃើញទេយ៉ាងដែរចង់បានឆាប់ឆាប់ដែរចង់បានធ្វើយុទ្ធធម៌ស្ទាន់ខ្ញុំនៅមានអាយុអីចឹងខ្ញុំចង់ឃើញចង់អីចឹងដែរពាក់ព័ន្ធទៅនឹងបញ្ហានេះអាស៊ីសេរីមិនអាចតាក់ទងណែនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រណែនាំពាក្យក្រសួងយុទ្ធធម៌លោកចិនម៉ាលីនបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលប៉ុន្តែទាំងលោកខៀវសុភ័ក្រនិងលោកចិនម៉ាលីនធ្លាប់ប្រាប់អ្នកកាសែតជាដដាល់ៗថាសំណុំរឿងនេះមិនទាន់បាត់ទេប៉ុន្តែអះអាងថាការស៊ើបអង្កេតរកឃាតករត្រូវបានជាប់គាំងព្រោះបាត់ដំរីនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនឹងការពារសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថាក្នុងនាមជាអង្គការផ្នែកសិទ្ធិមនុស្សគឺចង់ឲ្យមានយុត្តិធម៌សម្រាប់ជនរងគ្រោះគ្រប់រូបលោកចាត់ទុកថាសំណុំរឿងគប់ក្របបែកនេះគឺជាផ្នែកមួយនៃនីតិភាពដោយសារឃាតករនៅតែមានសេរីភាពមិនទាន់ត្រូវបានចាប់ខ្លួនយកមកអនុវត្តទោសតាមច្បាប់នៅឡើយ
បើសិនជាយើងមើលការទទួលខុសត្រូវគឺរដ្ឋាភិបាលត្រូវតែស៊ើបអង្កេតនិងស្រាវជ្រាវទៅលើរឿងហ្នឹងហើយស្វែងរកអយុត្តិធម៌សម្រាប់ជនរងគ្រោះដោយពើនៃការគ្រប់គ្រងបាយហ្នឹងណាអ្វីដែលសំខាន់បើសិនជាយើងមិនបានស្វែងរកយុត្តិធម៌ឬក៏មិនទាន់បានរកយុត្តិធម៌ទៅលើរឿងហ្នឹងទេយើងក៏បារម្ភដែរព្រោះនេះជាមេរៀនប្រវត្តិសាស្ត្រមួយដែរការដែលស្វែងរកយុត្តិធម៌នៅក្នុងសង្គមការដែលស្វែងរកយុត្តិធម៌ជូនជនរងគ្រោះជាការបំបត្តិនិតនភាពគឺជាការទប់ស្កាត់ដើម្បីកុំឲ្យមានអំពើនិងព្រឹត្តិការណ៍នឹងតទៅទៀតណាព្រឹត្តិការណ៍គប់ក្របបែកលើវងបាតកោកាលនោះក៏ធ្លាប់ត្រូវការិយាល័យសហព័ន្ធស៊ើបអង្កេតរបស់អាមេរិកឬ FBI មកធ្វើការស៊ើបអង្កេតដែរតែបានបញ្ចប់បេសកកម្មរបស់ខ្លួនវិញមុនកាលកំណត់ក្រោមហេតុផលថាអាជ្ញាធរកម្ពុជាមិនសហការស្វែងរកភស្តុតាងទាំងនោះឡើយករណីបោកក្របបែកនេះលោកសំរងស៊ីក៏ធ្លាប់បានដាក់ពាក្យប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិដែរក៏ប៉ុន្តែដោយសារកត្តានយោបាយមិនអំណោយផលសម្រាប់បុគ្គលលោកសំរងស៊ីបានដកពាក្យបណ្តឹងនេះវិញដែលគេដឹងថាការដកពាក្យបណ្តឹងរបស់លោកសំរងស៊ីកាលនោះគឺជាថ្នូរទៅនឹងការអនុញ្ញាតរបស់លោកហ៊ុនសែនឲ្យលោកសំរងស៊ីវិលចូលស្រុកវិញខណៈលោកកំពុងនៅប្រទេសខ្លួននៅក្រៅប្រទេសនោះរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch មានចំណងជើងថាអក្រតជនពីការវាយប្រហារក្របបាយដៃលើក្រុមបកប្រឆាំងកាលពីឆ្នាំ1997នៅមិនទាន់ផ្ដន់ទោសបង្ហាញថានៅថ្ងៃបោកក្របបាយនោះកម្លាំងមកពីកងពលង70ដែលជាកងអង្គរៈរបស់លោកហ៊ុនសែនត្រូវបានដាក់ពង្រាយនៅក្បែរកន្លែងកើតហេតុរបាយការណ៍របស់អង្គការ Human Rights Watch សរសេរទៀតថាមេបញ្ជាការកងអង្គរៈនៃកងពលង70លោកហ៊ុយពិសិដ្ឋគឺជាអ្នកបញ្ជាឲ្យមានការដាក់ពង្រាយកងអង្គរៈនៅថ្ងៃកើតហេតុហើយលោកហ៊ីមុនហៀងដែលជាមេបញ្ជាការរងនៃកងអង្គរៈពេលនោះធ្លាប់បានគម្រាមបាញ់សម្លាប់អ្នកកសែតណាដែលចោទប្រកាន់ថាកងអង្គរៈលោកហ៊ុនសែនមានជាប់ពាក់ព័ន្ធទៅនឹងករណីគប់ក្របបែកនោះថែមទៀតផង Human Rights Watch អះអាងបន្តទៀតថានៅក្នុងព្រឹត្តិការណ៍វាយប្រហារដោយក្របបែកដៃទៅលើក្រុមបាតកោនៅពេលនោះគឺក្រុមប៉ូលីសដែលថាត់នៅទីនោះពីដំបូងបានរារាំងមិនឲ្យសង្គ្រោះអ្នករងគ្រោះអង្គការ Human Rights Watch ក៏សម្គាល់ថាក្រោយការវាយប្រហារនេះលោកហ៊ីងមុនហៀងនិងលោកហ៊ុយពិសិដ្ឋត្រូវបានលោកហ៊ុនសែនដំឡើងតួនាទីជាបន្តបន្ទាប់ក្រុមអង្គការជាតិនិងអន្តរជាតិហៅការបណ្ដេញបណ្ដោយរបស់រដ្ឋាភិបាលកម្ពុជាក្នុងការមិនរកយុត្តិធម៌ឲ្យជនរងគ្រោះក្នុងករណីគប់ក្របបែកលើវងបាតកោកាលពី24ឆ្នាំមុននោះគឺជាការព្យាយាមការពារនឹងលើកទឹកចិត្តដល់ជនប្រព្រឹត្តបទល្មើសដែលធ្វើឲ្យអំពើនីតិរដ្ឋបន្តញោមញីនៅក្នុងប្រទេសកម្ពុជាចានីងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងនេះទីមិត្តរីនៅពេលបន្តិចនេះនៅស្រីខែសុណងនឹងមានបទសម្ភាសផ្ទាល់ជាមួយលោកអាលិចហើយនឹងប្រពន្ធរដ្ឋរដ្ឋាតតងនឹងតុលាការបន្តសវនាការសកម្មជនចលនាមេដាធម្មជាតិនៅខែមេសាទៀតនេះបាទលោកនាយកទីមេត្រីសង្គមស៊ីវិលចំនួន2ធ្វើការងារផ្នែកអភិបាលកិច្ចរួមគ្នាបង្កើតគម្រោងជួយទៅដល់សហគមន៍រងផលប៉ះពាល់ពីការទាញយកធនធានរ៉ែអាចទទួលយកបានផលប្រយោជន៍ពីមូលនិធិអភិវឌ្ឍធនធានរ៉ែរបស់រដ្ឋាភិបាលអ្នកបរិស្ថានផ្ដល់យោបល់ថាសហគមន៍អាចទទួលបានប្រយោជន៍ពិតប្រាកដពីការទាញយកធនធានរ៉ែលុះត្រាតែរដ្ឋាភិបាលបើកចំហព័ត៌មាននានាពីគម្រោងទាញយករ៉ែនិងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋបានចូលរួមនៅគ្រប់ដំណាក់កាលបាទពីរដ្ឋធានី Washington ស្រីសុជីវិរិកាព័ត៌មាននេះអង្គការទាំងពីរដែលអនុវត្តគម្រោងថ្មីនោះរំពឹងថានឹងអាចជួយដល់រដ្ឋាភិបាលបង្កើតនូវនីតិវិធីជាក់លាក់សម្រាប់ឲ្យសហគមន៍ប្រើប្រាស់ដើម្បីលើកកម្ពស់ប្រសិទ្ធភាពទទួលបានមូលនិធិរ៉ែសម្រាប់អភិវឌ្ឍសហគមន៍ដែលឆ្លើយតបតាមតម្រូវការជាក់ស្ដែងរបស់សហគមន៍ដែលរងផលប៉ះពាល់អង្គការអុកស្វាមនិងសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាកាលពីថ្ងៃទី25ខែមីនាបានចេញប្រកាសពីការអនុវត្តគម្រោងថ្មីរបស់ខ្លួនក្នុងឆ្នាំ2021ឈ្មោះថាការទទួលបានមូលនិធិរ៉ែសម្រាប់ការអភិវឌ្ឍសហគមន៍ដែលរងផលប៉ះពាល់នៅកម្ពុជានាយិកាអង្គការអុកស្វាមអ្នកស្រីលឹមសូលីនលើកឡើងថាអង្គការនេះចង់ឃើញវិស័យឧស្សាហកម្មនិសារណកម្មឬការទាញយកធនធានរ៉ែត្រូវវិនិយោគប្រកបដោយចីរភាពរួមចំណែកដល់ការកាត់បន្ថយភាពក្រីក្រនិងកាត់បន្ថយផលប៉ះពាល់ដល់សង្គមនិងបរិស្ថានហើយប្រាក់ចំណូលដែលប្រមូលបាននឹងត្រូវគ្រប់គ្រងដោយមានការទទួលខុសត្រូវចំណែកប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យប្រាប់អាស៊ីសេរីថាសហគមន៍ដែលរងផលប៉ះពាល់ពីការទាញយកធនធានរ៉ែហាក់ទទួលបានផលតិចតួចពីគម្រោងអភិវឌ្ឍរបស់រដ្ឋាភិបាលខ្ញុំយល់ថាដំណងគេមានបញ្ហាប្រឈមណាមួយនៅក្នុងនីតិវិធីនៃការ
បែងចែកថវិកាទៅវិញនឹងបើថាខែផលទី1អាចតាមមកពីក្រមសហគមន៍ដែលរងផលប៉ះពាល់ហ្នឹងมันចេះធ្វើសំណើមិនទាន់ដឹងព័ត៌មានមួយវិញទៀតអាចថានីតិវិធីនេះវាមានការលម្អណាមួយឬក៏មិនទាន់មានគោលការណ៍ណាមួយឲ្យបានដែលអាចយល់បានពីសហគមន៍ក្រសួងរាយនឹងធម្មពលបានបង្កើតមូលនិធិអភិវឌ្ឍសហគមន៍កាលពីឆ្នាំ2015ដោយប្រើប្រាស់ចំណូលដែលបានមកពីសារពើពុនមូលនិធិសួយសាអកប្រាក់ពីនៃនិងចំណូលបានមកពីការផ្តល់សេវាជាដើមអស់ជាច្រើនឆ្នាំមកនេះក្រុមអង្គការសង្គមស៊ីវិលមិនបានដឹងព័ត៌មានជាក់លាក់ពីមូលនិធិនេះឡើយគេត្រឹមតែដឹងថាពេលនេះមូលនិធិនេះមានទឹកប្រាក់ប្រមាណជាង3លានដុល្លារហើយក្រសួងរាយនឹងធម្មពលធ្លាប់បានប្រើប្រាស់ប្រាក់ពីមូលនិធិនេះទៅជួយដល់សហគមន៍កោះស្រឡៅឃុំកោះកាពិនៅក្នុងខេត្តកោះកុងដោយជួយកសាងផ្លូវនៅក្នុងសហគមន៍ប្រវែង700ម៉ែត្រអាស៊ីសេរីនៅមិនទាន់អាចសុំការពន្យល់បន្ថែមពីអគ្គនាយកនៃអគ្គនាយកដ្ឋានធនធានរ៉ែនៃក្រសួងរ៉ែនិងធម្មពលលោកយុសមនីរតបាននៅឡើយទេដោយទូរស័ព្ទចូលជាច្រើនដងប៉ុន្តែពុំមានអ្នកទទួលកាលពីល្ងាចថ្ងៃទី25ខែមីនាអ្នកបរិស្ថានជាស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson មើលឃើញថារដ្ឋាភិបាលតាមរយៈក្រសួងរ៉ែនិងធម្មពលជាទូទៅមិនដែលបង្ហាញដំណាភៀបការអនុវត្តគម្រោងទាញយកធនធានរ៉ែឡើយរួមទាំងគម្រោងបូមខ្សាច់នៅកោះស្រឡៅនោះផងលោកថាគម្រោងនៅកោះស្រឡៅនោះទំហំនៃការរំចេញខ្សាច់មានតម្លៃរាប់រយលានដុល្លារប៉ុន្តែអ្វីដែលពលរដ្ឋទទួលបានគឺតិចតួចបំផុតយើងបានតាមដានរហូតដល់ឆ្នាំ2017 2018ឃើញថាមូលនិធិនឹងគឺគាត់តែរឿងលខោនេះគេទួផ្លូវមួយខ្សែដូចជាផ្លូវទូចមួយហ្នឹងមិនមែនផ្លូវសម្រាប់ជីឡានជីម៉ូតូហ្នឹងគឺផ្លូវសម្រាប់ប្រជាជនដាលទៅវត្តហ្នឹងហើយมันមានគេហៅថាទួអីក្រៅតពីហ្នឹងសាលារៀននៅតដែលមណ្ឌលសុខភាពនៅតែមិនមានហើយលុយបានពីមូលនិធិហ្នឹងដូចជាចាយអត់មានដំណើរភាពអត់មានគេហៅថាសវនកម្មច្បាស់លាស់ហ្នឹងបាទហើយមួយទៀតក៏មិនដឹងថាអាចចំនួន3លានដុល្លារចេញមកពីណាទេប៉ុន្តែតាមព័ត៌មានដែលយើងទទួលពីប្រជាជននៅកោះស្រឡៅគឺគេបានចំណាយតិចមែនតើណាក្រសួងរាយបានផ្ដល់អញ្ញាប័ណ្ណឲ្យក្រុមហ៊ុនចំនួន3បូមខ្សាច់នៅក្នុងខេត្តកោះកុងដើម្បីនាំចេញទៅក្រៅប្រទេសប៉ុន្តែបានបញ្ឈប់អាជីវកម្មទាំងនោះទៅវិញកាលពីឆ្នាំ2016តន្ន័យពាណិជ្ជកម្មរបស់អង្គការសហប្រជាជាតិបង្ហាញថារយៈពេល8ឆ្នាំចាប់ពីឆ្នាំ2007ដល់ឆ្នាំ2015ប្រទេសកម្ពុជាបាននាំចេញខ្សាច់ទៅប្រទេសសិង្ហបុរីជិត3លានតោនគិតជាទឹកប្រាក់ជាង5លានដុល្លារប៉ុន្តែបើពិនិត្យមើលទិន្នន័យដែលប្រទេសសិង្ហបុរីនាំចូលខ្សាច់ពីកម្ពុជាវិញគឺមានរហូតដល់ទៅជាង73លានតោនដែលគិតជាទឹកប្រាក់ប្រមាណ750លានដុល្លារឯណោះចំណែកអង្គការបរិស្ថានវិញមើលឃើញថាពលរដ្ឋនៅក្នុងតំបន់បានបាត់បង់ចំណូលបាត់មុខរបរផលនៃសត្វធ្លាក់ចុះរីឯធនធានធម្មជាតិក្នុងតំបន់ផ្លាស់ប្ដូរលែងដូចពីមុនពលរដ្ឋនៅក្នុងសហគមន៍និងអ្នកបរិស្ថានដែលឈឺឆ្អែលរឿងនេះត្រូវក្រុមហ៊ុនប្តឹងនិងជាប់ពន្ធនាគារជាច្រើនអ្នកថែមទៀតលោកអាលិចបន្តថាដើម្បីឲ្យពលរដ្ឋអាចទទួលបានផលប្រយោជន៍ពេញលេញពីអាជីវកម្មរ៉ែរដ្ឋាភិបាលត្រូវធានាដំណាភាពបើកចំហព័ត៌មានទាំងអស់ផ្ដល់ឱកាសឲ្យពលរដ្ឋបានចូលរួមគ្រប់ដំណាក់កាលនៃគម្រោងអាជីវកម្មទាំងអស់ស្ដាប់និងដោះស្រាយបញ្ហាផលប៉ះពាល់ទៅលើសហគមន៍កំណត់ពីទំហំអត្ថប្រយោជន៍សម្រាប់ពលរដ្ឋនឹងផ្ដល់ការងារពិតប្រាកដទៅឲ្យពលរដ្ឋខ້ອຍពីប្រជាជនទទួលព័ត៌មានពេញលេញពីចំណូលចំណាយផលប៉ះពាល់បរិស្ថានចំណុចវិជ្ជមាននិងចំណុចអវិជ្ជមានដូចផលប៉ះពាល់ទៅលើសេដ្ឋកិច្ចប្រជាជនមូលដ្ឋានប្រជាជនគួរមានសិទ្ធិសម្រេចចិត្តតើយើងយកឬក៏មិនយកចំណូលរបស់ប្រជាជនមូលដ្ឋានព្រោះត្រូវតែមានគេហៅថាសមធម៌ឬក៏សមភាពរវាងចំណូលរបស់រដ្ឋចំណូលរបស់ក្រុមហ៊ុននិងចំណូលរបស់មួយទៀតខ្ញុំឃើញសកម្មភាពរ៉ែដូចជានៅស្រុករវៀងខេត្តព្រះវិហារជាដើមឬក៏នៅមណ្ឌលគិរីឬក៏នៅកោះកុងកម្មកតាដែលទូការនៅក្នុងក្រុមហ៊ុនរ៉ែនឹងពាក្យច្រើនលើលុបមកពីក្រៅនឹងហើយមួយចំនួនធំនឹងគឺបរទេសនឹងគិតត្រឹមឆ្នាំ2020កន្លងទៅក្រសួងរ៉ែនិងធម្មពលបានផ្ដល់អញ្ញាប័ណ្ណធ្វើអាជីវកម្មរ៉ែសំណង់ទៅឲ្យក្រុមហ៊ុនចំនួន232អាជីវកម្មរ៉ែដទៃទៀតចំនួន17ក្រុមហ៊ុននិងមានក្រុមហ៊ុនជាច្រើនទៀតកំពុងរុករករ៉ែនៅក្នុងខេត្តមួយចំនួនដែលមានសក្តានុពលធនធានរ៉ែនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington
បាទលោកនាងទីមេត្រីលោកនាងដល់តាមដានស្ដាប់តាមរយៈវិទ្យុនិងមិនលឺការផ្សាយរបស់យើងទៀតទេប៉ុន្តែចំពោះលោកនាងដល់កំពុងទស្សនាតាម Facebook និង YouTube សូមលោកនាងតាមដានទស្សនាកម្មវិធីផ្សាយរបស់យើង30នាទីទៅមុខទៀតដែលសម្រាប់សម្រួលដល់អ្នកស្រីខែសុនងហើយកម្មវិធី30នាទីនេះគឺយើងមានលោកអាលិចជាស្ថាបនិកចលនាមេដាធម្មជាតិហើយនិងប្រពន្ធរដ្ឋនលោកថនរដ្ឋាដែលជាវិក្មិនដែលនឹងនិយាយអំពីតឡាការនឹងបន្តសវនកម្មលើសំណុំរឿងសកម្មជនមេដាធម្មជាតិនៅខែមេសាបន្តទៀតនេះបាទកម្មហើយបាទសូមបកគលនីតិនេះជូនស្រីខែសំណងតែម្ដងបាទចាំលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយអាស៊ីសេរីជាទីមេត្រីនាងខ្ញុំខែសុណងសូមជំរាបសួរលោកនាងជាថ្មីម្ដងទៀតចានៅក្នុងកម្មវិធីផ្សាយរបស់យើងនៅពេលនេះចារយៈពេល30នាទីនេះយើងនឹងជជែកពិភាក្សាគ្នាជុំវិញបញ្ហាក្រមគ្រួសារសកម្មជនបរិស្ថាននិងស្ថាបនិកចលនាមេដាធម្មជាតិដែលស្នើឲ្យតុលាការរាជធានីភ្នំពេញនឹងទម្លាក់ចោលបទចោទប្រកាន់ប្រឆាំងពួកគេចាឲ្យភ្ញៀវរបស់យើងដោយលោកនាងបានឮពីលោកសាកាយ៉ាបាញ់មិញនេះហើយគឺមានប្រពន្ធរបស់លោកថនរដ្ឋាជាសកម្មជនបរិស្ថានដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារហើយព្រឹកមិញនេះគាត់បានទៅសវនកម្មហ្នឹងគឺលោកស្រីប៉ារស្មីហើយមានមួយរូបទៀតគឺជាស្ថាបនិកអង្គការចលនាមេដាធម្មជាតិចាមានលោកអាលិចហាន់ដ្រូហ្គនសាឡេសវីសិនចានេះខ្ញុំបានឃើញលោកអាលិចតែម្ដងជំរាបសួរលោកអាលិចចាបាទជំរាបសួរបងបាទលោកអាលិចសុខសប្បាយទេចាបាទខ្ញុំសុខសប្បាយធម្មតាចុះបងវិញចាចាខ្ញុំសុខសប្បាយធម្មតាដែរចាអរគុណច្រើនអាលិចយើងតិចទៀតនឹងជជែកគ្នាជុំវិញបញ្ហារឿងសកម្មជនបរិស្ថានដែលឡើងសវនកម្មក្នុងថ្ងៃនេះចាមុននឹងជជែកនេះខ្ញុំសូមជំរាបជូនព័ត៌មានខ្លះៗជូនលោកអ្នកនាងជុំវិញបញ្ហានេះដោយលោកអ្នកបានឮហើយអំពីសេចក្តីរាយការណ៍ព័ត៌មានរបស់អ្នកយកព័ត៌មានរបស់យើងមុននេះនឹងគឺថាសវនកម្មជំនុំជម្រះសួរដេញដោលសកម្មជនបរិស្ថានទាំង3នាក់នឹងគឺមានលោកថនរដ្ឋាមានកញ្ញាឡុងគុនធីនិងកញ្ញាភួនកែវរស្មីនឹងលើអង្គហេតុផ្សេងៗគ្នាប៉ុន្តែដោយលោកនាងបានដឹងហើយគឺបាត់ចោតនឹងតែមួយទេគឺបាត់ញុះញង់បង្កភាពវឹកវរឲ្យធ្ងន់ធ្ងរដល់សន្តិសុខសង្គមចាហើយតុលាការនឹងបានសាកសួរថនរដ្ឋាពីរឿងបង្ហោះវីដេអូតាក់ទងទៅនឹងរឿងបរិស្ថាននាពេលកន្លងមកឲ្យចំណែកឯកញ្ញាឡុងគុនធាវិញគឺតុលាការបានសាកសួរអំពីសារនៅលើ Facebook ដែលនាងមានគម្រោងស្លៀកពាក់កអាវពណ៌សនឹងធ្វើដំណើរទៅវិមានកិច្ចហឋានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីលើកឡើងអំពីបញ្ហាលុបបាំងតមោកចាហើយមួយវិញទៀតកញ្ញាភួនកៅរស្មីនឹងគឺតុលាការបានសួរដេញដោលតាក់ទងទៅនឹងអ្វីដែលនាងបានបង្ហោះសារចែករំលែកនឹងពីឡុងគុនធាមកនៅលើ Facebook ពីរឿងគម្រោងដែលឡុងគុនធាថាដើរទៅផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះចាប៉ុន្តែនៅថ្ងៃនេះតុលាការដោយលោកនាងបានដឹងហើយមិនទាន់មានការសម្រេចឬក៏សន្និដ្ឋានអីថាបែបណាទេនឹងពិចារណាលើរូបភាពវីដេអូមួយចំនួនទៀតដែលតុលាការនឹងយកមកដាក់បន្ទុកទៅលើជនត្រូវចោតទាំងអស់នឹងចាគឺដែលនឹងពិភាក្សានៅថ្ងៃទី8ខែមេសាសប្តាហ៍ក្រោយនេះទៀតដែលនឹងបន្តសំណុំរឿងនេះចាហើយនាងខ្ញុំមិនទាន់ដឹងថាតើប៉ារស្មីជាប្រពន្ធធរដ្ឋានឥឡូវបានចូលមកដល់ចូលនៅក្នុងកម្មវិធីយើងហើយនៅចារារស្មីឬខ្ញុំទេចាចាជំរាបសួររស្មីចាចាជំរាបសួរមកចាមុននឹងជំរាបសួរតាឡាច់សុំរស្មីមុនទៅចោះដោយសារតែជាសម័យខ្លួនផ្ទាល់ហើយស្វាមីប្តីរបស់ខ្លួនកំពុងតែជាប់ពន្ធនាគារហើយតាមរូបភាពវីដេអូដែលក្រុមការងាររបស់យើងបានបង្ហោះនៅក្នុងការផ្សាយនឹងឃើញថនរដ្ឋានឹងកោសក់ហើយថ្ងៃនេះចូលមកតុលាការដើម្បីជំនុំជម្រះនឹងតើបើតាមសេចក្តីរាយការណ៍របស់យើងនឹងគឺរស្មីមិនបានជួបប្តីទេប៉ុន្តែប្អូនយល់ឃើញយ៉ាងម៉េចដែរចំពោះការដែលតុលាការបានបញ្ជូនមកកាត់ក្តីប្តីនៅក្នុងថ្ងៃហ្នឹងមានក្តីសង្ឃឹមអីបែបណាដែរចាចាខ្ញុំយល់ឃើញថាចំពោះការសវនកម្មជារឿងអយុត្តិធម៌មែនតើដាក់ឲ្យកាត់វត្តចាស់របស់ខ្ញុំតាំងពីយូរហើយមកដល់ពេលនេះតែជំនាញហើយនៅតែមិនទាន់សម្រាប់ផ្សាយទៀតហើយគាត់ចលាការប
តតពី8ខែ4នេះទៀតហើយក៏ដឹងថាត្រូវតឡាការនឹងសម្រាប់ស្ថានភាពយ៉ាងណាដែរនៅ8ខែក្រោយនេះបងចាចាមិនទាន់ដឹងថាតុលាការសម្រេចយ៉ាងណានៅឡើយទេហើយតើសម្រាប់រស្មីដែលជាប្រពន្ធរបស់រដ្ឋាហើយមានកូនតូចនៅទូចមែនតែនហើយក៏បែកក្រុមគ្រួសារទៅហើយរយៈពេល7ខែដោយប្អូនបានលើកឡើងមិញហ្នឹងគឺថាមិនទាន់មានការកាត់ក្តីអីហើយយកវីដេអូផោះតាងអីមកលើកឡើងនៅក្នុងថ្ងៃនេះហ្នឹងដើម្បីដាក់បន្ទុកហ្នឹងតើរស្មីមានការព្រួយបារម្ភទេអ្វីដែលតុលាការបានដេញដោលនិងចោទសួរនៅក្នុងថ្ងៃនេះហ្នឹងចា៎ចា៎ចំពោះអាមានខ្ញុំមិនស្គាល់តែយើងដឹងឡាសម្រាប់អាឡកាណាចាសេវាទីខាងរស្មីដូចជាផុតដាច់ពិបាកតំណាក់តំណងគ្នាហើយបន្តិចទៀតខ្ញុំនឹងវិលមករស្មីវិញនឹងខ្ញុំសូមងាកទៅអាឡិចមុនសិនចាមុននឹងយើងជជែកគ្នាបន្តទៀតរស្មីចាចាអាឡិចដូចគ្នាដែរតើថ្ងៃនេះអាឡិចមានការយល់ឃើញមកដែរចំពោះដែលខាងតុលាការបន្ទាប់ពីឃុំខ្លួនយុវជនទាំង3រូបដែលសិតតាជាដៃគូធ្វើការរបស់អាឡិចកាលពីនៅអាឡិចនៅស្រុកខ្មែរហ្នឹងធ្វើការជាមួយគ្នាលើបញ្ហាការពារធនធានធម្មជាតិនិងបរិស្ថានហ្នឹងអ្នកទាំង3អ្នកហ្នឹងត្រូវបានតុលាការបញ្ជូនមកសាកសួរនៅក្នុងថ្ងៃនេះអាឡិចមានការចាប់អារម្មណ៍យ៉ាងម៉េចដែរចា៎បាទខ្ញុំបានទទួលព័ត៌មានពីមនុស្សមួយចំនួនដែលបានចូលរួមនៅក្នុងសវនាការមានទាំងមេធាវីមានទាំងតំណាងទូតមានទាំងតំណាងសង្គមស៊ីវិលហើយខ្ញុំសង្កេតឃើញថាតឡាកាថ្ងៃមិញហ្នឹងដូចជាមិនខុសពីរឿងលខោនឬក៏មិនខុសពីផ្សារលួត្រីអញ្ចឹងបាទវាមិនមែនជាកន្លែងដែលមានគេហៅថាគោរពនីតិវិធីឬក៏គ្រប់ច្បាប់អីទេវាគ្រាន់តែជារឿងលខោនមួយដើម្បីបំផន់ផ្លេកដើម្បីបង្ក្រប់កិច្ចដើម្បីល្អមើលបាទទោះបីជាមានមនុស្សមួយចំនួនតែងខ្លួនជាចៅក្រមម្នាក់ទៀតតែងខ្លួនជាព្រះរាជអាជ្ញាហើយនៅក្រៅអាគារយើងឃើញអាសរថាតុលាការប៉ុន្តែធៀបប៉ុតហ្នឹងគឺមិនមែនជាតុលាការមិនមែនជាកន្លែងសាវនាការទេហើយខ្ញុំឃើញថាចំណុចដែលគួរឲ្យកត់សម្គាល់ខ្លាំងមែនទែនគឺទី1ខ្ញុំជាជនត្រូវចោតដែរអញ្ចឹងមានន័យថាខ្ញុំក៏នៅក្នុងសវនាការដែរប៉ុន្តែឃើញដូចគេមិនកោះហៅខ្ញុំបាទមិនបានកោះហៅខ្ញុំសោះទោះបីជាមេធាវីរបស់ខ្ញុំហ្នឹងក៏បានព្យាយាមតាមរយៈលិខិតជាច្រើនដងហ្នឹងស្នើសុំឲ្យចៅក្រមហ្នឹងហ៊ានកោះហៅខ្ញុំដើម្បីខ្ញុំយកអាកោះហៅរបស់ចៅក្រមហ្នឹងស្នើសុំវីសាដើម្បីត្រឡប់ទៅប្រទេសកម្ពុជានិងចូលរួមសវនាការប៉ុន្តែឃើញដូចជាទាំងចៅក្រមក៏ឈ្មោះលីសខាទាំងព្រះរាជអាជ្ញាក៏ឈ្មោះសឿឡុងឌីអត់មានសេចក្តីក្លាហានគ្រប់គ្រាន់សម្រាប់កោះហៅខ្ញុំអាហ្នឹងគឺជារឿងមួយដែលថាចម្លែកមែនទែនហើយចំណុចទី2ខ្ញុំក៏ដូចលើថាសច្ញាតរបស់សកម្មជនទាំងរដ្ឋាគុន្ធាទាំងអាកែវហ្នឹងគឺតឡាកាមិនអនុញ្ញាតឲ្យចូលរួមហើយខ្ញុំក៏ឆ្ងល់ដែរពីព្រោះម្សិលមិញមួយថ្ងៃគេហុចកាតដើម្បីគេមានសិទ្ធិចូលនៅក្នុងសវនាការក្នុងនាមជាសាក់សីក្នុងនាមជាសច្ញាតរបស់ជនត្រូវចាត់ប៉ុន្តែព្រឹកមិញដូចជាមិនអនុញ្ញាតឲ្យចូលក្រោមលេសថាកូវីដបែរជាអនុញ្ញាតឲ្យសារព័ត៌មាន1ឬក៏2ហើយតំណាងទូតឲ្យចូលរួមអាហ្នឹងខ្ញុំគេថាវាជារឿងចម្លែកដែលខ្ញុំសង្ស័យថាជាគោលដៅមួយគឺបំបាក់ទឹកចិត្តរបស់សកម្មជនព្យាយាមបំបាក់ទឹកចិត្តសកម្មជនវិរៈធម្មជាតិគឺមិនឲ្យមានទំនាក់ទំនងមិនឲ្យជជែកលេងជាមួយសច្ញាតអាហ្នឹងគឺជាគោលដៅរបស់តឡាការហើយចំណុចទី3ខ្ញុំឃើញថាតាមព័ត៌មានដែលខ្ញុំទទួលបានហ្នឹងគឺទាំងចៅក្រមទាំងព្រះរាជអាជ្ញាហ្នឹងគឺដូចជាមិនបានលើកឡើងអំពីឧក្រិដ្ឋកម្មបទល្មើសណាមួយដែលបានកើតឡើងទេបាទទីព្រោះយើងឃើញថារដ្ឋាភិបាលគន្ធាកែវជាប់ពន្ធនាគារតាំងពីដើមខែកញ្ញាឆ្នាំ2020រហូតដល់បច្ចុប្បន្នហ្នឹងគឺ7ខែហើយអត់មានបទល្មើសទេអត់មានសាក់សីអត់មានបោះតាំងអីទាំងអស់នោះគឺគាត់តែជាការឃុំឃាំងខុសច្បាប់ដោយដែលរៀបចំដោយអំណាចរដ្ឋដែលទោះបីជាបច្ចុប្បន្នយើងទោះស្អីក៏មិនកើតដែរគឺខ្ញុំហ៊ានសន្យាចំពោះមុខប្រពន្ធរដ្ឋានិងចំពោះសច្ញាតតតីនិងចំពោះប្រជាជនខ្មែរខ្ញុំហ៊ានសន្យាថា
นอปีดาโลคอนไซน์จมุ่ยขณีกดอ้อมนะยิงปากกัดมาร้อยพีร้อยตายจึงหนึ่งซาเรือลังวิ่งรอลูกกระตักกรรมใบจังจับมนุษย์ตาปนตีเกียร์ได้นอปีดันมนุษย์อัดเงียนโตตอนแต่ซอบาดยอมสมซอยตะพันหนึ่งแสนบาทจ้าหลักมนุษย์ใจขณีปตอเตี้ยแล้วยิ่งฟงชงอมวยทาหัดได้บ้านอ่ะหลักไปเอายืดปอซอนั่งเสียเปียทาโจนิวัตเตอร์นึกมีในอย่างไม่จะเป็นได้จ้าอันนี้คือจีซามวยเราบอกย่อมนั่งจูนเตาสำนักเดโจฮันเซนได้กอดตาตูในตีจีในยุโรปมันตรีตั้งปีสมัยดูจีไปบวนไปปรำกอดจ่าฮาวิกอดสามสปรำชนะกอดดูจีละโม่นั่งโจนอีวอตไอซากอดจ่ากอดฮอตเนยไอกอดเจตบงกราบกอดเจตตัวบาปแต่เลือดปจีโจนไทยดูเจตบงพลายไปเชอร์เจตบงพลายขมายคณีไอคิมแทกกอดอายุเจ็ดสับชนะไทยกอดละโม่นั่งโจนอีวอตเตาตกไอเนี่ยเซ็งจีบเซ็ตตกไอเนี่ยได้จีเนี่ยนโยบายปัดประกอบจีเนี่ยประชิดตะปไตยปัดประกอบนั่นคือดาตัวจีนายกรัฐมนตรีมาลองเต้าอันนั้นคือจีซาร์บอจูนเต้าสมบัติฮอนไซน์ส่งเครื่องตะกอนนั่งมือบอสสมเปียถึงไงนี่บัดจ้าอัลลัชมุนนังโจลเตอร์อัลลัชจะใช้ปะตอเตี้ยเลือปัญหานี่นิ่งชมสมเงี่ยเตอร์สมัยปะตอมันติดเดสาแล้วยังชอบสมัยหลังวิ่งหายโดยอัลลัชบานเลือกลางมันจังท่าในครองสถาบันการนั่งคือสมัยกวาดขนมเนียมจีปปุ่นจีสัตย์เงียบตัวนั่งเหมือนบานโจลเตอร์ตั้งครูซาระบบสกามจุนเซิงเตี้ยกุนเทียให้นั่งพูนกายสมัยดูขณีได้เหมือนบานโจลเตอร์จูบขณีซอตาเมื่อระสมัยมาดาลมาวนี่ตาระสมัยคานบานจูบประเดี๋ยวนั่งตังปีเปลนามาจ้ะให้สกตกวัดนั่งไอ้ดังไอ้ตามหรือยังไอ้ใบหน้าได้จ้ะจะบอกตั้งปีประตูโควิดหมอภัยกงแพร่มาปีนี้มาบานจูบกวัดได้หายกอดบานดังที่สกตกวัดปุกวัดได้บอกจ้ะไอ้ระสมัยมีนการเคยอย่างไม่ได้นะเคยพอดีโจลมาตลาดกาทั้งไงนี่เคยมีนเก่าสอให้มีนสเพียบสกปรกไอ้สำลังมือรูปเรียงกายพอดีไปจำไงแต่นึกอ่านมีนเคยคลาเต้ให้มีนอารมณ์ไอ้อย่างไม่ได้จ้ะจับบองเยื่อบางเคยบางเต้ต่างใต้เยื่อบางเคยกวาดเก่าสอให้การเก่าสอบกวาดนั่นคือเตียงตีเอาตลาดกลางมีนจิตท่อก้มหลงเอียงให้ยิงคืนให้กระลองมากวัดทั่วกลางช่วยตรงก้มเหมือนบางกระพริบบอดลมือไอ้เจ้าเหมือนบางเฟยเขาจะมาเก่งจ้าให้ขนมเนียมปอนใส่เจียปปุ่นบาร์รถฮาปตัวเนี่ยเนเปเดทากวาดเหมือนบ้านถอยเข้าให้ตัวลากาบ้านเหมือนจูนหมอกัดกระไดเองจังตาและสมัยจังเมียนเจียสำนมปอหรือก็ยลเคยยังไม่ได้จมูกสกามาเพียบได้ประเดี๋ยบ้านเฟอร์กลองมาให้ระหดดอลเชียนมาล้างสาวนาคาจมนมจมเรียไอ้ขนมทั้งไงหนึ่งจังนะจ๊ะใช่จมูกสกามาเพียบกวาดกลองมาก็ช่วยสองคุ้มให้ยืมบางดังให้ทางกระลองเมาวิตาโอกระลองเมาคือดำใบกาปีปะทางดำใบที่ประหยัดรวมบอกปีจีประวัติเข้ามาให้กวาดบ้านแบบเพิ่มกองท้องไอเตให้ยืมปีจีให้ปีจีเจ็ดเนี่ยได้ทุกข้อนี่คืออันหนาท้อแต่ดีกันนะน้องชายก็ร้องไม่ได้จริงเนี่ยข้อหนึ่งฉบับนั้นได้จับได้ขึ้นแบบมินโตกองท้องไอท้องจับกวาดคุ้มแล้วเขาดรอปองปากให้ให้เหมือนตอนสมบัติสารกาไอติดเราจะปฏิเสธเลือกตอนไงที่ผมไปถ่ายบุญเปลี่ยนจังน้ำสังคมทางไงที่ผมไปถ่ายบุญตลาดก้าแถวจะดอกเล็กได้ขึ้นมาวิ่งฟูได้ขึ้นมาวิ่งประพฤติของพ่อไอ้เจ้จ้าจ้าออกคนชราสมัยติดเตี้ยยังจูบคณีเตี้ยในช่วงบานจับยกเปียระสมัยบานเลือกลางใบมันนั่งปีเรื่องทาวิดีโอได้ระบายระบบระสมัยบานของฮอตฟื้นนั่งโดยเชียร์มือเตอร์คือสัปดาห์เชียร์สกามาเพียบกาเปียทนเทียนทอมเชียร์นั่งปาริธานอะไรดังให้ทาเมทวีในทางไหนนี่นั่งเกาะบานกาเปียกระไดเอาสกามาจนแต่งใบเนี่ยนั่งคือลูกเมทวีซอมจำรานั่งกวาดบานดังทาสัปดาห์กลางนั่งตุลาการนั่งเปิดมือหลับวิดีโอได้ปุกกวาดบานบังฮอไอกระลองเมานั่งทาตาโกนกระไดบังกวาดบังฮอในเลือดเฟซบุ๊กกระลองเมานั่งเวียนเมียนซัวนอมหนึ่งเมียนกาซัวนอมเติมเหมือนไตรจุ่มเนียคางปอดเมียนพร้อมแต่งเชียนเติมทัวร์กระไดซันทานจงกลายสำหรับเพื่อกินในมวยเลือปัญหา
ีดีโอนั่งจะให้ทัตตาวีดีโอได้กรมอยู่จนผลัดกลองหมกนั่งอัลลัตยุลเคยยังไม่ได้ขนมเนียมชีสถาปนึกจารณามิดาทอมชีสได้ทรวบสหกาทเวกาจมูกกรมอยู่จนไอเลอปัญหาบังฮอวีดีโอเตรียมตีเมียนกากาปีทนเทียนทอมชีสนั่งนำมอนอัพเรียนั่งทัตตาวีดีโอนั่งเมียนจะรักและขณะหรือก็บังกรอบในบัตรมือไอใบนาได้แต่อาจเอาตุลาการไอดับมันตกบานได้หรือเตจ่าวิดีโอแต่ยังบานมันยังเขียวไม่คือแต่พอวิดีโอเขียวคนแต่พอเราปรึกษาจะบอกเลยเนี่ยแต่ตัววิดีโอเนี่ยแต่ทอดเนี่ยแต่กัดต่อเนี่ยแต่หนีขนมวิดีโอนั่นคือสัตว์อยู่จนขมายดันขนมสกันนะบ่าวิดีโอแต่จอนามีดาวต้องมาเจ็ดบานทรายกับลอมาวนั่งเจียกาบันเจ็ดมาเตะสลบฉับบ่าโยงตามประธานสมโนโยงตามกติกาสัญญาตราเจียดในโลกของใจบ้านจอไฮตาลิกาคือเนี่ยจอมคือขมิ้นบอกละเมอนำมวยตอนแต่ซอกนักน้องวิดีโอนั่งคือขมิ้นกลางหยงยงขมิ้นปีนาเจ็บมาดขมิ้นสกามาเพียบนาคอชฟ้าไปดาทอนรัฐากุนเทียแก้วรุกุสกามาชนมีราธรรมเจียบเซ็งเซ็งบันทัวตีเอาไว้ในเจ้าหน้ามีราธรรมเจียบบันทัวตามระยะวิดีโอนั่นคือยังบ้านเลียตดางงปีการกหกะเบาประระบบอนญาโทหรือกระบบกรมอุนในกจนนกนงกาบบลิกบบลันปาริทานวิดีโอคลาสยังบานเลียตดางงปีอัสมาตเพียบระบบปูกวดอุติหอทัตกลูโฮเตอร์สมดนกบงซาวหรือกนกบดแมนมีดาตัวมันเจียจีเนี่ยโฮตกลูเตอร์สมดนะยังก่อนแต่จีเนี่ยการกามราทอดแต่ไม่ใช่ไอเกเคยท่าไอไอปจีจนคุ้มไหมเคยท่าปจีจนสมโตหันญาโทมูลทานนั่นคืออัสมาตเพียบหรือก็เจตับเบาเจตับปราบปจีชนธาอัดเงินตะลูปันตายเย็นตะทอดเย็นเลียนตะดังธาตะปัดเงินตะลูโฮเตอร์สมอดแมนหรือก็กับเชอร์หรือก็สกรรมเพียบโบมสัตว์บักช่างบ่าไฮโกลไลท์ที่ไว้ในวิดีโอนั้นยังกอดจ้องเลียนตะดังงบปีอุกรตกรรมหรือว่ารอดอำนาจตอนนั้นกาบมพลิกบมพลันปาริท่านปีป่วยยังเคยท่าโดยการนอมเจนสัตว์ตัวสิงหาบริเงินดมไล่รอบรอยเลียนละนั่นคือมาแมนชีอาสมัตเพียบไปนั่นคือលើពីអសមត្ថភាពអានឹងគឺជាឧក្រិដ្ឋកម្មរបស់លោកហ៊ុនសែនជាមួយគ្នាគាត់អញ្ចឹងតាមរយៈវីដេអូយើងលាតត្បាងយើងបង្ហាញឲ្យគេឃើញឲ្យមនុស្សមើលគឺរាប់លាននេះរហូតដល់មានដំណោះស្រាយហើយមានដំណោះស្រាយសម្រាប់ប្រទេសជាតិទាំងមូលអញ្ចឹងមានន័យថាវីដេអូរបស់យើងគឺបានចូលរួមយ៉ាងសំខាន់ដើម្បីរកដំណោះស្រាយទៅលើបញ្ហាបរិស្ថានហើយខ្ញុំក៏មានមោទនភាពដែរដែលឃើញរដ្ឋាភិបាលគន្ធាកែវនៅតែរឹងមាំហើយឃើញចកម្មជនមេដាតំជិតកឡំអស់នោះគឺទួសកម្មភាពតាមរយៈវីដេអូក្តីតាមរយៈបទសម្ភាសជាមួយបញ្ជាសិស្សសេរីក្តីយើងឃើញថាបានផ្ដល់នៅគំរូនៃសេក្រេតក្លាហានដល់យុវជនខ្មែរច្រើនអ្នកអានឹងក៏ជាចំណុចដែលទួឲ្យខ្ញុំមានមោទនភាពខ្លាំងមែនទែនហើយក៏ឆ្លើយសំណួរឲ្យខ្លីគឺវីដេអូរបស់យើងគឺគ្មានសកម្មភាពណាមួយខុសច្បាប់ទេគឺដោយបងអូនរះស្មីមានប្រសាសន៍មិញហ្នឹងប្រពន្ធថនរដ្ឋាគាត់និយាយមិញហ្នឹងគឺនៅក្នុងរឿងនេះគឺបទល្មើសមានតែមួយឯងគឺបទល្មើសដែលចៅក្រមនិងពរិញ្ញាក៏ដូចជាអ្នកនៅពីក្រោយអ្នកនយោបាយតលបញ្ជានៅពីក្រោយហ្នឹងគឺបានប្រព្រឹត្តបាទចាប់យុវជន3នាក់ដាក់ពន្ធនាគាររយៈពេល7ខែអាហ្នឹងគឺជាឧក្រិដ្ឋកម្មធ្ងន់ធ្ងរដែលយើងដាក់ខាត់មិនអាចបំភ្លេចបានបាទចាអរគុណច្រើនអលិចចាឥឡូវតកតងទៅនឹងស្ថានភាពវីដេអូនឹងយើងដឹងទៅអស់គ្នាថាក្រមយុវជននឹងបានបង្ហោះនឹងគឺដោយអលិចបានលើកឡើងមិញអញ្ចឹងរឿងករណីបង្ហូរទឹកស្អុយនិងបញ្ហាទុកដាក់សំរាមអីហ្នឹងនៅតំបន់ទេសចរហើយនឹងបញ្ហាមួយចំនួនទៀតតកតងទៅនឹងតំបន់អភិរក្សព្រៃឈើអីជាដើមនឹងចាហើយដូចជាករណីទឹកលូនៅខេត្តកំពតនិងការទៀមទាអាជ្ញាធរដោះស្រាយរឿងបំពុលបរិស្ថាននៅតំបន់ឆ្នេរនៅក្រុងព្រះសីហនុហើយនឹងរឿងការទៀមទាឲ្យវាយសំណងអាគារកាស៊ីណូរបស់ចិនដែលខុសច្បាប់នឹងចោលអីជាដើមហ្នឹងគឺក្រោយមកទៀតហ្នឹងយើងឃើញថាអាញាធរដ្ឋាភិបាលហ្នឹងអាចដូចជាបានយកចិត្តទុកដាក់លើបញ្ហាវីដេអូហ្នឹងដែរដូចជាយកបញ្ហាហ្នឹងមកដោះស្រាយដែរដោយក្រោយពីក្រមយុវជនបានបង្ហោះវីដេអូទៅលើបណ្ដាញសង្គមហ្នឹងទៅក៏មានការដោះស្រាយដូចជាដោះស្រាយបញ្ហាបណ្ដឹងនេះជូនប្រជាពលរដ្ឋនិងយុវជនដែលឈឺឆ្អាលហ្នឹងដែរតែផ្ទុយទៅវិញបែរជាមានការចោតប្រកាន់អីទៅវិញតើអលិចយល់ឃើញយ៉ាងម៉េចដែរចំពោះរឿងនេះចាវាមានភាពផ្ទុយគ្នាអីយ៉ាងម៉េចទៅចាខ្ញុំឃើញលោកខុនសែនប្រហែល2ឆ្នាំ3ឆ្នាំ1ឆ្នាំកន្លងមកហ្នឹងគាត់ដើរតាមផ្លូវដូចនឹងគណៈបកកុម្មុយនីសចិនស្រៀងគ្នាមែនតើណារបៀបគាត់ការអំណាចគឺចេះនៅពេលដែលមានសកម្មជនឬក៏ការសង្គមស៊ីវិលណាមួយលាតត្បាញអំពីអសមត្ថភាព
ឬក៏ចំណុចខ្សោយរបស់លោកហ៊ុនសែនគាត់ព្យាយាមរកដំណោះស្រាយតាមអ្វីដែលអង្គការសង្គមស៊ីវិលបាននិយាយក៏ប៉ុន្តែខ້ອຍពីរកដំណោះស្រាយគឺត្រូវតែចាត់វិធានការអាហ្នឹងគឺជាស្ទីលរបស់គណបកកុម្មុយនីសចិនក៏ដូចជាគណបកកុម្មុយនីសឡាវវៀតណាមនិងប្រទេសប្រជាការផ្សេងផ្សេងគឺយើងរបបហ៊ុនសែនគាត់ស្រាប់នឹងការរិះគន់ស្រាប់នឹងការលាតត្រដាងអំពីអសមត្ថភាពរបស់គាត់ប៉ុន្តែក្រោយពីគាត់រកដំណោះស្រាយទៅលើបញ្ហាឧទាហរណ៍ថាវិរៈគីស្នីនៅអរ៉ែងឬក៏ការបូមខ្សាច់នាំចេញទៅកាន់ប្រទេសឬក៏សកម្មភាពផ្សេងគាត់ចាត់វិធានការទី1គាត់បញ្ជាឲ្យមានដំណោះស្រាយទៅលើបរិស្ថានមានន័យថាបញ្ឈប់ការបូមខ្សាច់ឬក៏បញ្ឈប់វិរៈគីស្នីប៉ុន្តែក្រោយមកក៏គាត់បង្ក្រាបទៅលើអ្នកដែលហ៊ាននិយាយកាប់ប៉ាត់ថាដូចបានអញ្ចឹងដោយសារឃើញលោកហ៊ុនសែនគាត់ស្លន់ស្លោគាត់ខ្លាចណាបាទគាត់ខ្លាចហ្នឹងតែប៉ុតគាត់ខ្លាច35ឆ្នាំហើយប៉ុន្តែឥឡូវគាត់ខ្លាចជាងមុនទៀតហើយគាត់ខ្លាចអីខ្លាចប្រជាជនហ្នឹងគឺងើបដោយអហិង្សាថ្ងៃណាមួយអញ្ចឹងគាត់យករដ្ឋាគន្ធាកែវនឹងសកម្មជនបរិស្ថានផ្សេងផ្សេងហ្នឹងគឺចាប់ដាក់ក្នុងពន្ធនាគារដើម្បីបំលាយដល់ប្រជាជនខ្មែរជាទូទៅឬក៏បំលាយដល់យុវជនខ្មែរអាហ្នឹងគឺជាយុទ្ធសាស្ត្ររបស់របបលោកហ៊ុនសែនហើយយើងឃើញថាយុទ្ធសាស្ត្រហ្នឹងគឺដូចជាមានប្រសិទ្ធភាពរយៈពេលខ្លីឯងបាទរយៈពេលវែងគឺយុទ្ធសាស្ត្រហ្នឹងគឺអត់មានប្រសិទ្ធភាពទេអ្នកតែលនៅតែហ៊ាននិយាយកាប់ប៉ាត់ហ្នឹងគឺកាន់តែច្រើនអ្នកដែលចង់ចូលរួមជាមួយសកម្មជនជាមួយចលនាមេរាធម្មជាតិកាន់តែច្រើនអ្នកដែលចង់ការពារបរិស្ថានហ្នឹងក៏កាន់តែច្រើនអញ្ចឹងខ្ញុំសូមឆ្លើយទៅប៉ុណ្ណឹងបាទចាអរគុណច្រើនលោកអាលិចជំនាញការលើកឡើងបញ្ហានេះដោយអាលិចបានលើកឡើងចឹងថាមានប្រសិទ្ធភាពខ្លីទេលើការចាត់វិធានការទៅលើក្រមយុវជនប៉ុន្តែយើងក៏ឃើញហើយថាដោយរស្មីចឹងគាត់ថាគាត់បានក្រុមគ្រួសាររបស់គាត់នឹងបានរងគ្រោះទៅហើយលើការចាប់ដាក់ពន្ធនាគារអីគ្រាន់តែធ្វើការឈឺឆ្អាលលើបញ្ហាអីសង្គមអីសោះចាហើយតកតងទៅនឹងបញ្ហានេះឃើញអាលិចខ្លួនឯងនឹងក៏បានរងបណ្ដឹងដែរលើបញ្ហានឹងដោយអាលិចបាននិយាយពីខាងដើមមុនពេលយើងចាប់ផ្ដើមជជែកវិភាសាអញ្ចឹងគឺថានៅក្នុងម្ដងរឿងបត់ញុះញង់មកកភាពវឹកវរធ្ងន់ធ្ងរសន្តិសុខសង្គមនេះគឺមានកញ្ញាជាគុនធីនមួយទៀតហើយនឹងអាលិចដែរដែលជាប់បណ្ដឹងជាមួយគ្នានៅក្រមយុវជនទាំង3នាក់ដែរប៉ុន្តែថ្ងៃនេះបានហៅតែ3នាក់ទេមិនទាន់ឃើញមានការកោះហៅលោកអាលិចហើយនឹងកញ្ញាគុនធីនទេហើយតើអាលិចមានការឆ្លើយតបយ៉ាងម៉េចដែលថាពីដើមខាងដំបូងនឹងថាចង់ឲ្យចាំមើលថាតើតុលាការនឹងកោះហៅអាលិចហើយបើសិនជាកោះហើយមែនអាលិចចូលបានទេមើលទៅចាដើម្បីនឹងវែកញែកដោះស្រាយលើបញ្ហានឹងចាខ្ញុំធ្លាប់និយាយច្រើនដងតាំងពីឆ្នាំ2015ខ្ញុំថានៅពេលដែលលោកហ៊ុនសែនមានសេចក្តីក្លាហានគ្រប់គ្រាន់ហើយអនុញ្ញាតឲ្យខ្ញុំចូលប្រទេសកម្ពុជាខ្ញុំនឹងទៅភ្លាមអាហ្នឹងអត់មានមែនជាបញ្ហាសម្រាប់ខ្ញុំទេខ្ញុំបាននិយាយឲ្យថាខ្ញុំហ៊ានលះបង់សិទ្ធិសេរីភាពហ៊ានលះបង់អាយុជីវិតសម្រាប់ប្រទេសកម្ពុជាអញ្ចឹងការប្រឈមនឹងពន្ធនាគារឬក៏ប្រឈមនឹងបាត់បង់អាយុជីវិតមិនជាបញ្ហាសម្រាប់ខ្ញុំទេបាទជាបញ្ហាសម្រាប់លោកកនសែនសម្រាប់លោកសខេងហើយក៏លើកនេះក៏យើងឃើញថាជាគេហៅថាចំណុចអាម៉ាស់ជាទីបំផុតរបស់លោកលីសខាជាចៅក្រមលោកសឿឡុងឌីដែលជាព្រះរាជញ្ញាជាចំណុចដែលអាម៉ាស់បំផុតនឹងគឺដាក់ខ្ញុំនៅក្នុងបទល្មើសឬក៏គេថាខ្ញុំបានប្រព្រឹត្តបទល្មើសដាក់ខ្ញុំនៅក្នុងសំណងរឿងប៉ុន្តែនៅពេលដែលដែលឡើងថ្ងៃសវនកម្មបែរជាមិនហ៊ានក៏ហៅខ្ញុំខ្លាចអីខ្លាចបើសិនជាក៏ហៅខ្ញុំនៅក្នុងឯកសារជាផ្លូវការខ្ញុំនឹងយកឯកសារនឹងផ្ញើទៅទូតអេស្ប៉ាញនៅថៃឬក៏ផ្ញើទៅអង្គការសហប្រជាជាតិផ្ញើទៅសារព័ត៌មានខ្ញុំនឹងនិយាយជាសាធារណៈអញ្ចឹងគឺគេប្រកាសថាខ្មាស់ដោយសារអីការកោះហៅមនុស្សណាម្នាក់ហើយទីបញ្ចប់ហ្នឹងគឺមិនអនុញ្ញាតឲ្យមនុស្សហ្នឹងគឺមានវត្តមាននៅក្នុងតុលាការហ្នឹងគឺជារឿងដែលខុសនីតិវិធីខុសច្បាប់ជាតិអន្តរជាតិហើយក៏ជាចំណុចដែលគេអាម៉ាស់ជាទីបំផុតឯងបាទខ្ញុំថាឆ្លើយសំណួរឲ្យខ្លីគឺបើសិនជាលោកលីសខានិងលោកសឿឡុងឌីគាត់មានគេហៅថាបើសិនជាគាត់ទួតាមវិជាជីវៈប៉ិតប្រកាសគាត់មិនទួតាមបញ្ជាពីថ្នាក់លើហ្នឹងគាត់កោះហៅខ្ញុំនឹងយកអាលិខិតកោះហៅគេដើម្បីបង្ហាញទៅក្រសួងមកផ្ទៃដើម្បីស្នើសុំវីសាបើសិនជាគេផ្ដល់វីសាខ្ញុំត្រឡប់ទៅប្រទេសកម្ពុជាវិញប៉ុន្តែខ្ញុំដូចជាគ្មានសង្ឃឹមទេពីព្រោះលោកហ៊ុនសែនគាត់ខ្លាចខ្ញុំណាស់បាទនិយាយចំបាទគាត់ខ្លាចវត្តមានរបស់ខ្ញុំនៅក្នុងប្រទេសកម្ពុជាបាទ
ចាអរគុណច្រើនឥឡូវសូមជាចុងក្រោយងាកទៅរស្មីថាតើប្អូនប៉ារស្មីជាប្រពន្ធថនរដ្ឋាហ្នឹងខ្ញុំជឿថាអ្វីដែលជាការលើកឡើងរបស់ប្អូនហ្នឹងមិនសូវជាខុសគ្នាពីក្រុមគ្រួសារសកម្មជនដទៃទៀតទេចាតើជាចុងក្រោយហ្នឹងរស្មីនឹងមានសំណុំពរឬក៏ទាមទារឲ្យតុលាការដោះស្រាយយ៉ាងម៉េចលើសំណុំរឿងប្តីឬក៏សកម្មជនដទៃទៀតដែលកំពុងជាប់ឃុំនៅពេលនេះហ្នឹងចារស្មីឮខ្ញុំទេចាចាប្រហែលជាយើងដាច់ទៅហើយចាប៉ុន្តែយើងនៅសល់ពេលបន្តិចបន្តួចទៀតសម្រាប់អាលិចដែរអាលិចជាចុងក្រោយលើបញ្ហាសំណុំរឿងនេះយើងឃើញហើយថាការដែលអ្នកដែលធ្វើការងារបរិស្ថានអីទាំងអស់ជាពិសេសក្រុមយុវជនដែលឈឺឆ្អាលបញ្ហាសង្គមមិនថាតែបរិស្ថានទេរឿងទាមទារយុត្តិធម៌សង្គមអីផ្សេងផ្សេងហ្នឹងនិងសកម្មជនដទៃទៀតជាច្រើនទាំងសង្គមស៊ីវិលអីផងហ្នឹងគឺយើងឃើញថាក្នុងរយៈពេលចុងក្រោយនេះមានប្រមាណជា80អ្នកទៅហើយដែលជាប់ពន្ធនាគារជាបន្តបន្ទាប់ដោយសារតែការអនុវត្តសិទ្ធិរបស់ខ្លួននិងការទាមទារយុត្តិធម៌សង្គមអាលិចក្នុងនាមជាសកម្មជនស្រឡាញ់បរិស្ថានអ្នកស្រឡាញ់ប្រទេសកម្ពុជាហើយធ្លាប់ចូលរួមសកម្មនៅក្នុងការងារបរិស្ថានឯនៅប្រទេសកម្ពុជានេះរហូតដល់ត្រឡប់ទៅស្រុកកំណើតវិញនេះតើអាលិចមានជាមតិយោបល់ឬក៏អនុសាសន៍ឬក៏មានជាសំណូមពរអ្វីលើបញ្ហានេះចា៎ខ្ញុំទីមួយខ្ញុំសូមបញ្ជាក់ថាមិនមានតែសកម្មជនវិរៈធម្មជាតិទេតែកំពុងតែជាប់ពន្ធនាគារដោយអយុធធម៌មានទាំងលោករងឈុនមានទាំងឈឿនដារវីមានទាំងហ៊ុនវណ្ណៈឬតែគុណសារាយរមមិនអស់ទេហើយយើងឃើញដូចគៀសកុនគាត់អ្នកជ្រៀងរ៉េបនៅសៀមរាបគាត់តាប៉ាត់គាត់មានឱកាសចេញពីពន្ធនាគារតាំងពីខែធ្នូប៉ុន្តែគាត់បរិស័ទគាត់មិនសំទោសបាទគាត់សំទោសគាត់ចេញពីពន្ធនាគារ4ខែហើយប៉ុន្តែគាត់បានមានកូនចំហយ៉ាងម៉ងម៉ាត់ថាគាត់អត់សំទោសទេព្រោះគាត់មិនបានធ្វើសកម្មភាពណាខុសច្បាប់ទេតែប៉ុតអ្វីដែលលោកគៀសកុនហ៊ុនវណ្ណៈឈឿនដារវីលោករងឈុននិងសកម្មជនផ្សេងផ្សេងហ្នឹងដែលកំពុងតែជាប់ពន្ធនាគារបានទួយហ្នឹងគឺជារឿងដែលគួរថ្នាក់បំផុតសម្រាប់លោកហ៊ុនសែនណាបាទព្រោះគឺជាគំរូនៃសេចក្តីក្លាហានសម្រាប់ប្រជាជនខ្មែរជាទូទៅជាពិសេសសម្រាប់យុវជនបាទហើយយុវជនដែលស្គាល់ឈឿនដារវីស្គាល់កុធាស្គាល់រស្មីស្គាល់រដ្ឋាស្គាល់វណ្ណៈស្គាល់គុណគៀសកុលនឹងគូច្រើនណាបាទអញ្ចឹងគឺលោកហ៊ុនសែនគួរតែប្រយ័ត្នប្រយែងមែនតើណាបើសិនជាលោកហ៊ុនសែនជាមួយគ្នាគាត់នៅតែប្រាយុទ្ធសាស្ត្រគឺចាប់យុវជនដាក់ពន្ធនាគារបំបត្តិមាត់គេយុវជនគាត់តែចង់ការពារកោះកងក្រៅចង់ការពារប្រៃឈើចង់ការពារកុំឲ្យមានទឹកលូហូរទៅសមុទ្របែរជាចាប់តែគុកអានឹងគឺគួរថ្នាក់សម្រាប់លោកហ៊ុនសែនដោយសារអីដោយសារទូឲ្យយុវជនខ្មែរកាន់តែច្រើនគឺរឹតតែចង់ចូលរួមរឹតតែចង់ដឹងរឹតតែឆ្ងល់ពីគេហៅថារឹតតែមិនសบายចិត្តជាមួយនឹងលោកហ៊ុនសែនជាមួយរបបបរិការរបស់គាត់អានឹងចំណុចទី1ហើយចំណុចទី2ខ្ញុំឃើញថាវត្តមាននៅក្នុងពន្ធនាគាររបស់រដ្ឋាភិបាលកែវជារឿងឈឺចាប់ណាជារឿងដែលពិបាកទទួលយកជាពិសេសសម្រាប់គ្រួសារពីព្រោះយើងឃើញដូចរដ្ឋាជាប់ពន្ធនាគារអាចនិយាយថាប្តីក៏ជាប់គុកហើយប្រពន្ធក៏ដូចគ្នាដែរវេទនាដូចគ្នាដែរទាំងប្រពន្ធទាំងកូនអញ្ចឹងជាចាប់មែនក៏ប៉ុន្តែយើងឃើញថាខូចពីជាប់ពន្ធនាគារគឺបានមានវត្តមានសន្តានាច្រើនអំពីបឹងតមោកជាដើមឬក៏អំពីកោះកងក្រៅឬក៏បញ្ហាបរិស្ថានផ្សេងផ្សេងអញ្ចឹងខ្ញុំថាយើងអរគុណដល់រដ្ឋាភិបាលកែវក៏ដូចជាសកម្មជនផ្សេងផ្សេងសកម្មជនការពារប្រដែនសកម្មជនការពារអីផ្សេងហ្នឹងយើងក៏គន់គេដែរយើងចាត់ទុកគេជាវីរៈបរិសជាវីរៈនារីដែលប្រទេសដែលប្រជាជនខ្មែរនឹងមិនភ្លេចហើយក៏ចាត់ទុកគេជាវីរៈបរិសជាវីរៈនារីនឹងយកគំរូរបស់គេដើម្បីទួយសកម្មភាពតាមនៅក្នុងពេលណាមួយបាទចាអាលិចថាអំបញ្ញមិញមុននេះគឺថាលោកហ៊ុនសែននឹងគឺខ្លាចអាលិចតើខ្លាចអាលិចខ្លាំងឬច្រើនកន្លងមកលោកសំនឹងស៊ីក៏បានលើកឡើងដែរថាលោកហ៊ុនសែននឹងខ្លាចគាត់ដែររឿងនេះយ៉ាងម៉េចទៅវិញចាតបលោកហ៊ុនសែនគាត់មានរក្រោះគាត់មានអាវុធគាត់មានពេអឹងគាត់មានគេហៅថាតឡាការគាត់មានគាត់ហ៊ានបាញ់គេហ៊ានប្រើអំពើហិង្សាគាត់មានលុយច្រើនជាងខ្ញុំមកពោះលៀនដងប៉ុន្តែគាត់អត់មានមនសិការចំពោះជាតិគាត់អត់មានបេះដូងចំពោះជាតិបាទអញ្ចឹងគាត់ខ្លាចខ្ញុំខ្លាចលោកសំរងស៊ីខ្លាចអ្នកណាដែលឆ្លងជាតិគាត់ខ្លាចតែដោយសារអីដោយសារគាត់អត់ឆ្លងជាតិអញ្ចឹងអានឹងចំណុចទី1ចំណុចទី2ខ្ញុំមានសញ្ជាតិអេស្ប៉ាញខ្ញុំមិនមានសញ្ជាតិខ្មែរទេអញ្ចឹងបើសិនជាបរទេសណាក៏ដោយលោកហ៊ុនសែនចាប់
ดับปนธนีกีตามอำเภอชัดคือเรื่องนั้นทมอ่ะเปียกปนหนึ่งตูดปองจะตนหนึ่งกาสับชีเชียดจะตนหนึ่งจะตนหนึ่งฉบับบรรดาเชียดแต่จะมากดอัดเฮียนเต้อันนี้ถ้ากดเฮียนใต้จมพัวอยู่ไปจนขมายขณีไอ้มูจมนุนเต้บรรดาจมพัวขมายดันมีนสัญชาติตีปีเคยนี้กดคลาดเนี่ยให้จมพัวยอมได้อันมีนสัญชาติขมายเต้มีแต่สัญชาติสเปนกดมันเฮียนเต้ก็อันนั้นก็เชื่อจมน้อยแต่ยอมจังนี่ยัยคือแบบแมนท่าเขมีนออกนาเขมีนลอยจานจึงคอนไซต์ก็ได้คำท่าคอนไซต์จึงมนุษย์กลมซะได้ละโมมหนึ่งโจลีวอเตอร์ให้ตกไอเนียบเซงนั่งการดมนายเชื่อนี่รัฐมนตรีมาลองไงตกไอตกกะไอเนียบเซงตัวบ่ามันจะบัดตอนเนี้ยหังซานในยมโดยกอดได้ตกไอเนี้ยแต่มีนจุ่มนี่การสัตว์กัดการสัตว์มนุษย์เชื่อเนี้ยตัวมาลองบ่าอันนั้นก็เชื่อซาจมกลายระบบยอมบ่าโอเคจ้าอคุณจรันลูกอลัจได้บ้านเรียบรอบขอบายจมวิญปัญหานี่ให้เรื่องสถานการณ์របស់ក្រុមយុវជនទាំង3អ្នកនេះនឹងយ៉ាងណាទៀតនោះការងារក្រុមការងារអាស៊ីសេរីរបស់យើងនឹងធ្វើការតាមដានព័ត៌មាននេះយកមកជម្រាបជូនលោកលានៀងបន្តទៀតគឺតុលាការក្រុងធ្វើម្ដងទៀតនៅការជំនុំជម្រះបើការជំនុំជម្រះម្ដងទៀតនៅថ្ងៃទី8ខែមេសាខាងមុខនេះហើយយើងខ្ញុំនឹងប្រមូលព័ត៌មាននេះយកមកជម្រាបជូនលោកលានៀងបន្ថែមទៀតលើបញ្ហានេះចាសម្រាប់ពេលនេះខ្ញុំសូមអរគុណលោក Alejandro Gonzalez Davidson លោកជាស្ថាបនិកចលនាមេដាធម្មជាតិនិងលោកស្រីប៉រស្មីជាប្រពន្ធលោកថនរថាជាសកម្មជនបរិស្ថាននេះហើយដែលបានចំណាយពេលមានតម្លៃចូលរួមនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅពេលនេះជាងនេះខ្ញុំសូមជម្រាបលាអ្នកទាំងពីរត្រឹមប៉ុណ្ណេះសិនចា៎បាទអរគុណជម្រាបលាបាទចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយអាស៊ីសេរីជាទីមេត្រីការផ្សាយរបស់យើងរយៈពេល1ម៉ោងកន្លះនេះបានឈានមកដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចានាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចារីត្រីសួស្តី